ទុំឈរតំណាងអ្នកសាងសុចរិតបុណ្យខ្ពង់ខ្ពស់ពិតអត់អបរិស្មីអ្នកប្រព្រឹត្តធម៌ធម៌តែងត្រូវត្រង់អ្នកកសាងទុំខ្ពង់ខ្ពស់ប្របីអ្នកអនុមោទនីជាអ្នកឆ្លាតវៃខ្ពង់ខ្ពស់ពិតភ័យជាមួយអ្នកសាងបើនៅមានជាតិកូនមិនអាប់ជួបចាប់ពុកខ្ពង់ខ្ពស់រូបមានសំណាងសើទៀនក៏ធ្វើដងទុំក៏សាងរក្សាផងតានខាងសេចក្តីសុខសូមអនុមោទនីដាក់អាយុសង្ខារបរិនិព្វានអាកាសត្រជាក់ធ្លាក់ចំណូលតាមព្រៃទឹកហូរសូររងំស្រណោះវាស្រែខែក្អាត់យំម៉ែអើនៅជុំសុខសប្បាយថ្ងៃហើយនឹងយប់កន្លងទៅបន្សល់ទុកនៅរឿងទាំងឡាយអ្នកស្លាប់បាត់បង់ទាំងរូបកាយអ្នករស់ខ្វល់ខ្វាយជាធម្មតាអង្គព្រះទ្រង់មានមានដូចជាសំដែងប្រាប់ព្រះអានន្ទថាប្រទេសដូចជាមោទនាទៅបានដោយសារអបរិស័យតថាគតចាស់ក្រុមគ្រាហើយមិនមានលណានាយមានមមអីដោយប្រទេសចាស់អបរិស័យវស្សាឆ្នាំថ្មី80ហើយក្រោយព្រះអានន្ទទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយផុតតាហាថ្ងៃត្រង់ហើយមានមិនកន្តើយគួរសាសនាឆ្នាំម្សាញ់ខែមិថ្ងៃអាទិត្យពេញបូរមីពិតថ្ងៃនោះណាព្រះអង្គទ្រង់ដាក់អាយុសង្ខារចំពោះមុខមាគ្រានោះឯងនៅងារបាវាលចតីក្បែរវេសាលីក្រៅកំផែងគុកក្រៅធរណីគ្រប់កន្លែងក៏លន់ខ្វាត់ខ្វែងតោអាកាសក្រោយមកពិខុជួបជុំគ្នាអង្គព្រះពកវាទ្រង់បានត្រាស់សម្ដែងគាថាអស្ចារ្យណាស់រំលឹកយ៉ាងច្បាស់ត្រាស់អវ៉ាទ្រង់បានត្រាស់ថាសង្ខារទាំងឡាយតែងតែអន្តរាយវិនិច្ឆ័យខូចខាតចូលអ្នកទាំងឡាយកុំបីប្រមាណប្រឹងប្រែងសង្វាតឲ្យសម្រេចការភីកដែលស្មូនឆ្នាំដំដុតដោយដីតូចក្តីធំក្តីឆៅឆ្អិនយ៉ាងណាចុងក្រោយរំែងតែងមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិតសំសាត់នគរក្មេងចាស់មានក្រពៀឬបណ្ឌិតចុងក្រោយរំែងតែងតែស្លាប់ពិតបាត់បង់ជីវិតក៏យ៉ាងនោះដែរជីវិតតថាគតមានប្រមាណតិចគោរពពាក្យពេចអត់កិច្ចការប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគតត្រូវតាមបរិនិព្វាន3ខែកន្លងយ៉ាងរហ័សសានសង់ស្បាយណាស់ព្រះទ្រង់ញៀនវេលាចិត្តភ្លឺទ្រង់ចូលឈានហើយចូលនៅពីកណ្ដាលព្រៃក្នុងខែពិសាថ្ងៃយោគីឆ្នាំម្សាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំត្រៀបត្រាទីត្រង់នៅពីនោះតាំងនៅក្បែរផ្លូវទៅក្រុងកុសិនារារៀងភ្នំមួយគូសាប្រឹក្សាមានផ្ទាំងសិលានៅចន្លោះគំថាឡើយមនុស្សសោយសោកាសំបីទេវតាស្ថានទាំងអស់យំសោកមកប្រាណស្ដាយស្រណោះលួនក៏ក្រើកអស់ពុបផែនដីទីត្រង់នៅពីនោះឥឡូវមានស្ដោតាំងនៅល្អប្រំប្រៃសំគាល់ទីដែលព្រះចិនស្រីនៅពីលើដីកុសិនារាក្នុងស្ដោមានព្រះបដិមាថ្ម
កសាងយ៉ាងល្អគួរជាថ្លាដំណាងប្រសពព្រះសាស្តាស្ដោកស្ដឹងកាយាសានអសូរអ្នកទៅដល់ពិតចិត្តដឹកជាប់ឃើញដូចប្រសពនៅជ្រងូមានស្បង់ជីវងថ្លៃផ្លាស់បដូរទឹកនេត្រាហូរនិងប្រហំនិកហាក់ដូចជានៅថ្មីថ្មីនិកព្រះជនស្រីប្រោះស្រោចស្រង់និកដល់ប្រធរល្អផូរផង់និកទាំងប្រសងអង្សាវៈចាប់តាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយៈក្រោមម្លប់ព្រះធម៌ដ៏ត្រជាក់ផុតពីអន្ទះនៃពួកមារសូមឲ្យលោកអ្នកបានសូត្រស្ដាប់ប្រវត្តិសាស្ត្រព្រះភក្តិវីបានសពចម្រើនគ្រប់គ្រប់គ្នាគំបីឃ្លៀតឃ្លាគ្រាណាឡើយដំណាំត្រូវភ្លៀងស្រដៀងធម៌ល្អជីវិតអ្នកភ្នំជំរំកម្មកងព្យាយាមដំថ្មលោកយកកំរៃប្រៀបដូចកន្លាព្យាយាមរាល់ថ្ងៃញាប់ទាំងជើងដៃពូនដំបូកថ្មីជីវិតអ្នកស្រែអាស្រ័យលើទឹកខំទាំងល្ងាចព្រឹកលើកភ្លឺទុកដីប្រៀបដូចស្រមោចខំរកចំណីវស្សាឆ្នាំថ្មីមិនភ័យអត់ឃ្លានជីវិតទ្រុបធัวវឹកវរអណ័យពុំដែរគិតអ្វីអំពីសារទានប្រៀបដូចបក្សីជួបនុយលោកព្រានសប្បាយបំពេញគ្មានគិតរឿងសៃជីវិតមានធัวល្អជាប្រចាំប្រៀបដូចដំណាំត្រូវផ្ទៀងរាល់ថ្ងៃត្រួយស្លឹករិចស្រស់គ្មានធូលីដីរឿងចាស់រឿងថ្មីអ្នកផងចូលចិត្តតោអញ្ញញោមបាត់ពញោចចាស់ថ្មចាប់ដើមណាក្នុងក្រុមញោមមានអ្នកសមុកចូលហើយញោមកណាសមុកហើយមែនទេមានដូចសមុកពីសមុកមែនរាវប៉ះដែរតែខ្ញុំថ្ងៃលោយសាប់យសាប់មករៀនធัวអញ្ចឹងចុចទៅចូលទៅមិនមែនយសាប់អានេះមែនតែនមករៀនមែនហ្នឹងហើយអញ្ចឹងបន្តទៅចាប់ដើមតែម្ដងបងជាបឋមសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសព្វសកលទាំងពួងសូមថ្វាយបង្គំចំពោះលោកចាស់គ្រូព្រះភិក្ខុវជ្រៈបញ្ញាសានតិជាដែលជាគ្រូរបស់ខ្ញុំកណាងជាពីគ្រូចារិកានៅវត្តមនីរតនារាមដោយសេចក្តីគោរពសម្រាប់ពរញាតិញោមទាំងអស់គ្នាគ្រប់រូបថ្ងៃនេះគឺថ្ងៃប្រហោះ12កើតខែផល្គុនឆ្នាំកលឯកសារពុរសករាជ2563ដែលត្រូវនឹងថ្ងៃទី5ខែមីនាឆ្នាំ2020ក្នុងថ្ងៃនេះយើងនឹងសិក្សាមេរៀនព្រះអភិធម្មបរិច្ឆេទទី5វគ្គថ្មីនេះយើងរៀនមេរៀនមកដល់កម្មកថាគឺរៀនពីការកកើតនៃផែនដីនិងការវិនិច្ឆ័យនៃផែនដីហើយនៅក្នុងនោះក៏
អាត្មាបាននិយាយម្សិលមិញតកតងទៅនឹងរឿងការភ័យព្រួយរបស់សត្វលោកដែលមានការព្រួយបារម្ភហ្នឹងឯងទៅលើអ្វីដែលនឹងកើតឡើងនៅក្នុងអនាគតឬក៏អ្នកខ្លះមិនបានភ័យព្រួយទេក៏នៅតែប្រមាថមិនខំខ្នះខ្នែងបំពេញសាងនៅសក្តិល្អធ្វើនៅអំពើអាក្រក់រឿយរឿយដោយអត់មានការភ័យព្រួយអត់មានការបារម្ភជាមួយនឹងជីវិតដែលវានឹងប្រែប្រួលទៅតទៅសោះបើគេនិយាយថាជំងឺឬក៏រដ្ឋាភិបាលប្រកាសថាមានបញ្ហាយើងភ័យប៉ិនធัวប្រពុតបង្រៀនអស់ហើយឲ្យយើងភ័យនឹងឲ្យយើងភ័យដូចរឿងការវិនិច្ឆ័យកាប់នេះគឺជាមេរៀនមួយឲ្យយើងភ័យទុកជាមុនតែម្ដងភ័យហ្នឹងមិនមែនឲ្យយើងទៅធ្វើអីឲ្យគិតខ្លីទេភ័យដើម្បីសាងសន្សំសេចក្តីល្អឲ្យរួចផុតពីកន្លែងហ្នឹងហ្នឹងឲ្យផុតពីកន្លែងដែលត្រូវវិនិច្ឆ័យហ្នឹងណាទីបំផុតទៅគេនឹងប្រាប់ឲ្យយើងខំដដែលទេនឹងពួកទេវតារិទ្ធមាថាអញ្ចឹងគឺទេវតានឹងមកប្រាប់ឲ្យយើងប្រឹងប្រែងព្រោះនៅក្នុងហ្នឹងរឿងដែលភ្ញាក់ផ្អើលបំផុតនៅក្នុងលោកហ្នឹងមាន5ភ្ញាក់ផ្អើលធំធំហ្នឹងហើយរឿងដែលភ្ញាក់ផ្អើលមាន5ធំធំណាស់ញាតិញោមដែលក្នុងភាសាបាលីលោកហៅថាកោឡាហលរឿងដែលភ្ញាក់ផ្អើលកោឡាហលហ្នឹងមានន័យថាការភ្ញាក់ផ្អើលការជ្រួលជ្រើមសូរសំឡេងកឹកកងឬក៏កក្រឹកកក្រែងកើតឡើងធ្វើឲ្យមនុស្សមានភាពចលាចលឬក៏ភ្ញាក់ផ្អើលយ៉ាងក្រៃលែងអញ្ចឹងនៅក្នុងពុទ្ធសាសនាចែកពីពេលវេលាទាំង5នេះឯងដែលធ្វើឲ្យមនុស្សកាលទាំង5នេះធ្វើឲ្យមនុស្សភ្ញាក់ផ្អើលយេស្រ័យញាតិញោមចេះសអកអឺទី1ញាតិញោមឡប់ស្ដាប់ឲ្យអាត្មាក៏រំលឹកឡើងវិញទេព្រោះភ្ញាក់ផ្អើល5យ៉ាងហ្នឹងទី1ហៅថាកัปបកោឡាហលគឺសំឡេងដែលប្រកាសរំពងឡើងរាប់តាំងអំពីពេលវេលានឹងគឺវេលា100,000ឆ្នាំទៀតដែលពពួកទេវតាទាំងឡាយគេមកប្រាប់ថាចាប់ពីថ្ងៃហ្នឹងទៅពីពេលហ្នឹងទៅវេលា100,000ឆ្នាំទៀតពិភពលោកនេះនឹងត្រូវវិនាសនឹងហៅថាកัปបកោឡាហលអញ្ចឹងក្នុងមេរៀនដែលយើងយប់នេះយើងនឹងសិក្សាល្បាត់ល្បន់ហើយអាត្មានឹងលើកមកបានស្រាវជ្រាវនៅក្នុងបត្រៃវេដកបន្ថែមទៀតយកមកជាអំណះអំណាងបន្ថែមនៅក្នុងមេរៀនរបស់យើងបន្ថែមទៀតណាញាតិញោមបងអាត្មានឹងអានក្នុងវេដកខ្លះដែលព្រះអង្គសម្ដែងមានវិខុសួរពីរឿងកាប់ឲ្យពពុទ្ធពយល់ពីរឿងកាប់ហ្នឹងណាញោមបងហើយហ្នឹងហើយអញ្ចឹង100,000ឆ្នាំណាញាតិញោមយូរជាងគេរយៈពេល100,000ឆ្នាំគេប្រាប់យើងមុន
យូរដែរញោមមួយសែនឆ្នាំមិនតិចទេពីព្រោះអីពីព្រោះដើម្បីឲ្យមនុស្សចម្រើនឈានទៅកាត់ភូមិដែលអត់ត្រូវវិនិច្ឆ័យហ្នឹងហើយភូមិដែលអត់ត្រូវវិនិច្ឆ័យហ្នឹងអញ្ចឹងគេប្រាប់យើងអញ្ចឹងទៅដល់មនុស្សក្នុងពេលហ្នឹងចាប់ដើមភ័យមែនតើអ្នកខ្លះក៏ជឿអ្នកខ្លះក៏មិនជឿក៏ប៉ុន្តែគឺភាគរយជឿច្រើនជាងមិនជឿហើយកាន់តែគៀកកាន់តែភ័យព្រោះមួយសែនឆ្នាំគេប្រាប់មុនហើយអញ្ចឹងមនុស្សចាប់ដើមមនីមនីខ្នះខ្នែងក្នុងការអប់រំចម្រើនឈានចិត្តនឹងគឺខំប្រឹងប្រែងមែនតើពីព្រោះភ័យភ័យថាអញនឹងវិនិច្ឆ័យដូច្នេះអញ្ចឹងខំប្រឹងប្រែងបដិបត្តិអប់រំសមាធិចម្រើនបញ្ញានឹងរហូតដល់បានទៅដល់កើតនៅក្នុងព្រហ្មលោកដែលជាភូមិឋានឆេះមិនដល់មានព្រំខ្លះឆេះដល់ព្រំខ្លះឆេះមិនដល់អញ្ចឹងណាញាតិញោមតាមភូមិនីមួយនីមួយនឹងអាហ្នឹងគឺទេវតាគេមកប្រាប់មុនអញ្ចឹងរឿងពេលហ្នឹងឯងដែលយើងភ័យមែនតើហើយបើអ្នកដែលបានអប់រំចិត្តកាមពេញបន់អប់រំចិត្តរឿយរឿយមកມັນជាសូវលំបាកទេប៉ុន្តែអ្នកអត់ភ័យមែនតើនឹងភ័យចលាចលនៅក្នុងមនុស្សលោកហ្នឹងហើយមិនមិនជឿមិនបានថាមិនជឿមានអ្នកខ្លះមិនជឿធ្លាប់មិនសូវជឿគេអញ្ចឹងគេនិយាយមកមិនសូវស្ដាប់អញ្ចឹងណាប៉ុន្តែដែលជឿភាកច្រើនគឺត្រង់ថាអ្នកដែលមកប្រាប់នោះមិនមែនគូទីធម្មតាមិនមែនជាមនុស្សធម្មតាគឺសិតទៅពពួកទេវតាពពួកព្រំដែលគេចុះមកបង្ហាញឲ្យមនុស្សយើងឃើញអញ្ចឹងទំនុកចិត្តនៃការជឿហ្នឹងវាច្រើនណាស់ហើយមិនមែនតែទេវតាមួយច្រើនអង្គទី2ហៅថាពុទ្ធកោឡាហលគឺភាពភ្ញាក់ផ្អើលដែលនឹងប្រកាសឡើងគឿងកងឡើងគឺគេប្រាប់ថាបន្ទាប់ពីពេលនេះទៅរយៈពេល 1,000 ឆ្នាំទៀតនឹងមានព្រះពុទ្ធកើតឡើងណារយៈពេល 1,000 ឆ្នាំអញ្ចឹងមុននឹងព្រះពុទ្ធត្រាស់ដឹង 1,000 ឆ្នាំហ្នឹងគេដឹងមុនគេដឹងថានឹងមានព្រះពុទ្ធត្រាស់ដឹង 1,000 ឆ្នាំមុនមានគេមកប្រាប់ណាអញ្ចឹងឲ្យខំចម្រើនសេចក្តីល្អអីខ្ញុំទៅឲ្យតាន់ព្រះសម្មាសម្ពុទ្ធអីចឹងទៅបានឡើងហ្នឹងយើងដឹងសម្រាប់ញាតិញោមដឹងមុនឡើងប្រមាណ10,000ឆ្នាំតាមរយៈសិក្សាពុទ្ធដីកាហ្នឹងថាក្នុងពុទ្ធកម្មនេះមានព្រះសារីព្រះសាមេត្រីនឹងកើតដឹងឡើងជាង 80,000 ឆ្នាំមុនណាអេមែនទេញោមដឹងជាងមួយសង្ខៃឆ្នាំមុនណាព្រោះត្រូវដឹងយូរនិយាយទៅយូរណារាប់ឆ្នាំបានវាយូររហូតដល់ខ្ទង់អសង្ខៃអញ្ចឹងញាតិញោមដឹងមុនហើយស្រេចថានឹងមានព្រះពុទ្ធសាមេព្រះសាមេត្រីនឹងត្រាស់ដឹងបានទៀតទៅមុខនឹងមានហើយទី3ហ្នឹងចក្រវតិកោឡាហលគឺគេប្រកាសប្រាប់មុនថា100ឆ្នាំទៀតនឹងមានស្ដេចចក្រនឹងក្នុងសម័យកាលដែលមានស្ដេចចក្រពតកើតឡើងហ្នឹងណាក៏គេប្រាប់មុនដែរហើយទី4មង្គលដែលយើងរៀនរៀងរាល់ថ្ងៃសប្តាហ៍ថ្ងៃស្អែកហ្នឹងយើងរៀនពីមង្គលសូត្រហ្នឹងក៏មនុស្សចាប់ផ្ដើមដឹងថានឹងមានការប្រកាសសម្ដែងមង្គលសូត្រទាំង38ប្រការហ្នឹងដែលមនុស្សនិងទេវតានាំគ្នាច្បូកច្បល់គិតរយៈពេលអស់12ឆ្នាំហ្នឹងហើយអត់មានអ្នក
គិតច្បូកច្បាល់អត់មានអ្នក5អ្នកដឹងអញ្ចឹងទៅថា12ឆ្នាំទៀតនឹងមានពពុទ្ធសំដែងមង្គលសូត្រអញ្ចឹងគេដឹងមុន12ឆ្នាំអញ្ចឹងមនុស្សនិងទេវតាទាំងឡាយគិតជាច្រើនឆ្នាំមិនអាចដឹងថាមង្គលហ្នឹងយ៉ាងដូចម្ដេចអ្នកខ្លះក៏យល់ថាដើម្បីកើតមង្គលទៅទៅមើលរូបស្អាតស្អាតចង់កើតមង្គលសេរីសុខស្ដីទៅលឺសំឡេងល្អល្អឃើញទេបង្កើតជាមង្គលផ្សេងផ្សេងហើយអ្នកខ្លះចង់បានមង្គលទៅទៅប៉ះស្ទាបអីអីអាណាទុនទុនអាណាល្អល្អផតពៈល្អល្អអញ្ចឹងទៅកើតមង្គលអញ្ចឹងជាចាមរាបង្កើតជាទ្រឹស្ដីចង់បានមង្គលទៅធ្វើអញ្ចេះទៅធ្វើអញ្ចោះរហូតមកទល់យើងសពថ្ងៃពុទ្ធត្រាស់ដឹងជាង2000ឆ្នាំឆ្នាំទៅហើយហ្នឹងក៏នៅតែមនុស្សអត់យល់ពីមង្គលហ្នឹងដដែលមុនលោកសោតទៅលោកសោតអេបាមេសតាំងអីចឹងទៅវាហ៊ូទេវាមនុស្សសាហ្នឹងដឹងមានន័យថាម៉េចសោតបដើបាច់ទឹកប្រោះទឹកបដើអីចឹងទៅសោតមុនលើតែរហូតមានបានមង្គលណាអត់មានអីកើតផងណាកើតមង្គលត្រង់ណាចឹងបានអាត្មាមានកម្លិតទៅសេសភៅមួយដែលចែកទៅហ្នឹងមានញាតិញោមខ្លះគាត់បានមើលទៅខ្លះក៏សប្បាយចិត្តទៅសារប៉ុន្តែខ្លះក៏មើលអត់យល់ដែរចឹងអាត្មាមានខ្សែអាចបង្រៀនហ្នឹងបើបានស្ដាប់ខ្សែអាចបន្ថែមអាចនឹងងាយយល់តែអត់ទាន់មានអ្នកតាំងឃើញមានអ្នកនៅខ្មែរយើងមកសុំនៅឡាយបែរជាគាត់មិនដឹងក៏មិនដឹងហើយក៏គាត់មើលយល់ហើយកំដាំងពេលណាខ្លះថាមើលអត់យល់ហ្នឹងហើយអស់ហើយទៅរស់ឯណាទៀតពុទ្ធបង្រៀនណាណីនឹងការលោកអត់សូវបយល់ផងហើយញាតិញោមក៏មិនសូវយកចិត្តទុកដាក់ផងពុទ្ធបង្រៀនច្បាស់ណាស់មនុស្សទេវតាខំនាំគ្នារករលងវឹកវោញាតិញោមគេហៅថាកោឡាហលហ្នឹងកើតឡើងញ៉េរញ៉ៃបង្កើតទិដ្ឋិរហូតគ្រូខ្លះគេចេះតែថាចេះថាចុះមានអ្នកជឿតាមទៅពពុទ្ធត្រាស់ដឹងប៉ុណ្ណឹងហើយនៅតែសัตว์លោករាល់ថ្ងៃហ្នឹងអត់យល់ឃើញទេហើយខ្លះគ្រាន់តែយកផ្នែកមួយដែលពពុទ្ធបង្រៀនហ្នឹងដូចជាទ្រឹស្ដីអីសិភៅមួយគេហៅទ្រឹស្ដី happiness សិភៅដែលគេហ្នឹងណារៀបរាប់មិនបានមួយចំណិតពពុទ្ធទេប៉ុន្តែលក់បានលុយរាប់លានហ្នឹងហើយពីព្រោះមនុស្សត្រូវការសុខប៉ុន្តែអានទៅអត់បានមកចំណិតពុទ្ធទេប៉ុន្តែមនុស្សទទួលស្ដាប់ប៉ុន្តែរសារដែរដែលគាត់យកសភៅហ្នឹងទៅអានបានណាប៉ុន្តែពុទ្ធសំដែងយ៉ាងភូរផង់យ៉ាងឥតខ្ចោះនៅក្នុងមង្គលសូត្រហ្នឹងគ្មានចាំបាច់ទៅរកឯណាទៀតទេគ្រប់គ្រាន់38នេះគ្រប់ទៅមកនឹងអត់មានលើសហ្នឹងទៀតទេពុទ្ធរកឃើញ38ហ្នឹងមើលទៅគ្រប់ជ្រុងជ្រោយទាំងអស់ហ្នឹងហើយពិនវិជាបរដ្ឋឬក៏ពុទ្ធបរិស័ទពុទ្ធសាសនិកជននៅស្រុកខ្មែរយើងនៅតែភ្ញាក់ផ្អើលរឿងជំនឿនឹងមិនតាន់ឈប់អាត្មាបើកងាកមិញហ្នឹងឃើញគ្រូអីចូលវិសាបរទេសហ្នឹងឃើញអ្នកទៅមើលសម្បើមទៀតនៅតែមានអ្នកទៅមិនឈប់នេះសង្វេកសង្គមយើងដឹងកាលណាគាត់កែប្រែបានបាទស្នាប់ធំទៅចូលសោះហ្នឹងហើយអញ្ចឹង12ឆ្នាំយាយខ្ញុំណាគឺកោឡាហលអញ្ចឹងមានឲ្យពុទ្ធសំដែងគ្រប់គ្រាន់ហើយយាយខ្ញុំមើលសិក្សាទៅស្រីសួស្តីមង្គលពុទ្ធបង្រៀនហ្នឹងធ្វើតាមទៅ
ដល់ទី5ហ្នឹងច្បុកយបល់ទី5ហ្នឹងគឺមកមោនយៈកោឡាហលគឺវេលា7ឆ្នាំទៀតមានអ្នកមកប្រាប់ថាក្នុងមនុស្សលោកហ្នឹងនឹងមានប្រពុតទ្រង់កើតឡើងនឹងមានអ្នកបដិបត្តិព្រះថេរៈព្រះនាមនីលកៈនឹងបដិបត្តិតឹងរឹងជាងគេបំផុតក្នុងពុទ្ធសាសនាហ្នឹងមានតែម្ដងហ្នឹងឯងនឹងហើយក៏រស់អត់បានយូរដែរលោកព្រះនិព្វានទៅយ៉ាងលឿនរហ័សព្រះនិព្វានមុនសាវកដតីទាំងអស់ឲ្យតឹងជាងគេបំផុតម្ដងហ្នឹងអាមោនយៈបដិបត្តិហើយហ្នឹងហើយអញ្ចឹងនេះគឺរឿងច្បុកច្បល់នៅក្នុងសាសនានៅក្នុងលោកមិនក្នុងសាសនាទេក្នុងលោកមាន5ហ្នឹងហើយដែលយើងរាល់ថ្ងៃយើងបានលើនឹងព័ត៌មានអីចឹងពីរឿងនៅប្រទេសមួយចំនួនឧបការដូចនៅអូស្ត្រាលីអាត្មាលើពីម្សិលមិញក៏រដ្ឋាភិបាលប្រកាសឲ្យទិញឲ្យការពារខ្លួនរយៈពេល3ខែចឹងឲ្យទិញសម្ភារៈអីអីចឹងទៅការពារខ្លួនត្រៀមគាត់គេឲ្យត្រៀមប្រយ័ត្នចឹងទៅប៉ុន្តែទន្ទឹមគ្នានឹងអូស្ត្រាលីក៏ញាតិញោមទាំងអស់គ្នាក៏អាចប្រយ័ត្នបានដែរថ្មតែងតែត្រៀមរហូតខ្លួនឯងដែរដូចថ្នាំពេទ្យអីក៏មានខ្លះចឹងទៅហើយពួកយើងឈឺយប់ប្រឡប់អីទៅរកពេទ្យនៅណាទាំងយប់ប្របាថ្នាំតិចតួចក៏គុកសគូប្រចាំខ្លួនទៅទោះបីជាมันមានភ័យក៏ដោយហើយនឹងរបស់ញ៉ាំអីមួយចំនួនវាមានចឹងដែរមានពួកអាត្មាធ្លាប់ញឹកបើជាពិសេសខែបន់មកនៅភ្នំពេញដូចខែចិត្តភ្ជុំបិណ្ឌឬក៏ខែចូលឆ្នាំអីហ្នឹងគេទៅលេងស្រុកអស់នៅភ្នំពេញពេលខ្លះដាច់បាយញ៉ាំមិនមែនអត់លុយទិញមានលុយទិញតែអត់មានអ្នកលក់ហ្នឹងហើយអាត្មាធ្លាប់តើអញ្ចឹងមានមីខ្លះមានត្រីខខ្លះទៅទិញអីមិនបានឆុងមី2 3កញ្ចប់ឆានទៅរួចបានទៅពេលពួកអត់មានអ្នកលក់អញ្ចឹងទៅស្រុកបើទៅខែទៅអត់អីអញ្ចឹងមានពេលខ្លះມັນប្រកាសអើយអញមានលុយមិនអីទេទិញណាក៏បានចុះបើគេអត់លក់កិនមិនអាហ្នឹងវាអញ្ចឹងណាអញ្ចឹងយើងត្រៀមទុកក៏ល្អអាត្មាក៏មានហ្នឹងហើយមានមីមានអីត្រីខមានកាទៀវឲ្យដាក់ប្រចាំខ្លួនតិចតិចអញ្ចឹងទៅការពារពេលដែរតែអត់ត្រូវតែញ៉ាត់បានមានអីឆាន់អញ្ចឹងមិនត្រូវដោះស្រាយហ្នឹងហើយហ្នឹងនៅភ្នំពេញមកនៅខេត្តអត់អីទេមានញោមក៏ធ្វើចង្ហាន់តែនៅពេញដោះស្រាយខ្លួនឯងអញ្ចឹងការពារប្រសាជាងព្យាបាលយើងមានទុកទោះបីថាមិនចាំបាច់កាត់ជំងឺហ្នឹងក៏យើងមានជាប៉ាំងអីខ្លះទុកក៏បានដែរតិចតួចអញ្ចឹងទៅក៏ការពារពេលដែលមានបញ្ហាព្រោះឥឡូវយើងដូចថានៅខ្មែរយើងតែមានបញ្ហាពឹបវិបត្តិឥឡូវហ្នឹងកំពុងវិបត្តិសេដ្ឋកិច្ចឧមាតាគេកាត់ទៅលើអីទៅសាច់តាមព័ត៌មានថ្មស្ដាប់ប្រមាណ4 5ឆ្នាំមុនគ្រាន់តែជ្រូកនាំទៅវៀតណាមមកលក់នៅខ្មែរប្រមាណយូរក្នុងមួយថ្ងៃ1000ក្បាលអាហ្នឹងថ្មស្ដាប់ព័ត៌មានយូរណានឹងនិយាយពីសាច់ជ្រូក1000ក្បាលក្នុងមួយថ្ងៃដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងបរិភោគនៅប្រមាណឆ្នាំមុនព័ត៌មានគ្រាន់តែស្លឹកក្រៃនាំចូលពីថៃមកលក់ក្នុងមួយថ្ងៃ3តោនគ្រាន់តែស្លឹកតេស្ក្រៃមកមុខយកមកលក់នៅខ្មែរនឹងខាងព័ត៌មាននេះចុះមកណាស់ណាហើយនឹងមានដំណាំមានស្អីស្អីផ្សេងទៀតគេបတ်យើងពឹបមកតែយើងបានអីញ៉ាំចំណីអាហារផ្លែឈើ
កឬក៏ចំណីទាំងអស់ហ្នឹងគេបាត់តែសាច់មួយគេបាត់តែបន្លែមួយទៀតបញ្ហាភ្លាមឃើញទេអញ្ចឹងអានេះអាត្មាគាត់នៅលើកឧទាហរណ៍តិចតិចគាត់ថាវាមានគេថាការពារភាសាយើងព្យាបាលណាខ្ញុំបងអញ្ចឹងភ័យហ្នឹងវាជារឿងធម្មតាទេការពារទៅក៏វាល្អដែរដូចការពារមេរោគអញ្ចឹងប៉ុន្តែរឿងភ័យបន្តទៅទៀតនេះគឺរឿងវែងឆ្ងាយអនាគតដែលយើងខំសំបនទាំងអស់គ្នាទៅដើម្បីកិច្ចផុតពីគ្រោះថ្នាក់នឹងឯងអញ្ចឹងបានអាត្មាលើកមួយម្សិលមិញអាត្មាទៅសេអញ្ចឹងតើបានបកស្រាយពីគ្រោះថ្នាក់នៅក្នុងលោកហ្នឹងវាមាន2នេះយើងខមមិនអីទេលោកអាត្មានិយាយទៅមានអ្នកដឹងព័ត៌មានអីយ៉ាងណាទៀតគ្រោះថ្នាក់នៅក្នុងលោកវាមាន2ញាតិយំណាគ្រោះថ្នាក់ហៅថាគ្រោះថ្នាក់មិនប្រចាំកាលនិងគ្រោះថ្នាក់ប្រចាំកាលគ្រោះថ្នាក់មិនប្រចាំកាលនោះគឺជាគ្រោះថ្នាក់របស់សត្វដូចជាបច្ចុប្បន្នកាលហ្នឹងហ្នឹងហើយនៅក្នុងប្រទេសឬក៏តំបន់ប្រទេសមួយឬក៏តំបន់មួយជាមួយគ្នាហ្នឹងសត្វខ្លះក៏គ្រោះថ្នាក់ដោយអំណាចនៃសក់ចឹងទៅតើមើលនៅក្នុងយុគមុនហ្នឹងអានេះចូលនៅក្នុងបច្ចុប្បន្ននឹងជីវិតបច្ចុប្បន្នរបស់មនុស្សលោកណាអាត្មាមើលនៃអច្បាស់ឲ្យលោកយល់ច្រឡំនៃពាក្យថាគ្រោះថ្នាក់មិនប្រចាំកាលហ្នឹងគឺជាការវឹកវរឬក៏ជាការជួបគ្រោះថ្នាក់ដូចជាបញ្ហាសុខភាពបញ្ហាគ្រោះថ្នាក់ចរាចរណ៍បញ្ហាជួបប្រទះអីផ្សេងផ្សេងដែលវាកើតឡើងម្ដងម្កាលនៅក្នុងជីវិតរបស់យើងដូចនៅជប៉ុនឯមានគ្រោះថ្នាក់ជួយដីឬក៏រលកសូណាមីឬក៏ត្រូវសភាវុធអីផ្សេងផ្សេងអីចឹងអាហ្នឹងម្ដងម្កាលជាគ្រោះថ្នាក់ធម្មជាតិឬក៏គ្រោះថ្នាក់ដីមនុស្សបង្កើតលក្ខណៈនេះគឺមិនប្រចាំកាលទេវាកើតម្ដងម្កាលពេលខ្លះត្រូវសង្គ្រាមពេលខ្លះត្រូវខ្មោចចូលអីចឹងទៅពេលខ្លះត្រូវកូរ៉ូណាអញ្ចឹងទៅពេលខ្លះត្រូវជំងឺអីបៀតបៀនផ្សេងផ្សេងជំងឺអេតឬក៏ជំងឺអីផ្សេងផ្សេងទៀតដែរកើតឡើងអាហ្នឹងអត់ប្រចាំកាលទេវាកើតតាមពេលវេលាណាមួយអាស្រ័យទៅលើការរស់នៅក្នុងប្រទេសឬក្នុងតំបន់នោះនោះហ្នឹងអាហ្នឹងហៅថាមិនប្រចាំកាលអញ្ចឹងបញ្ហាទាំងអស់នេះវាជួបគ្រប់គ្នាញាតិញោមរឿងគ្រោះថ្នាក់នេះពាក្យតែគ្រោះថ្នាក់នេះសំដៅទៅលើការជួបវិបត្តិមិនសំដៅលើគ្រោះថ្នាក់ចរាចរណ៍អីទេណាញាតិញោមគ្រោះថ្នាក់ហ្នឹងសំដៅទៅលើវិបត្តិប្រះចាក់សក្តិសុខក្នុងពេលវេលាណាមួយដែលសัตว์លោកជួបប្រទះនឹងឬក៏វិបត្តិផ្លូវចិត្តអីក៏អញ្ចឹងទៅក៏មានរឿងក្នុងជីវិតផ្សេងផ្សេងច្រើនទៀតដែលសัตว์លោកជួបហ្នឹងហើយជួនកាលខ្លះនៅសុកសុកអញ្ចឹងទៅ
ឆ្លោះគ្នាជាមួយស្វាមីអញ្ចឹងទៅថត Facebook ដេកយំអីអញ្ចឹងទៅក៏យំអ្នកឯងអញ្ចឹងទៅប្រាប់គេប្រាប់ឯងចង់លេបថ្នាំអីអញ្ចឹងទៅឃើញណាអាហ្នឹងគឺគ្រោះថ្នាក់ទៅតាមផ្លូវចិត្តជួបរឿងជួបបញ្ហាជួបទុក្ខអញ្ចឹងសត្វតែជារឿងគ្រោះថ្នាក់សម្រាប់សត្វលោកម្ដងម្កាលប៉ុន្តែចំណុចទី2នេះជាគ្រោះថ្នាក់ប្រចាំកាលនេះជាគ្រោះថ្នាក់នៃអាយុផែនដីជាគ្រោះថ្នាក់ធំហ្នឹងហើយជាគ្រោះថ្នាក់ដែលចាស់ទុំហ្នឹងហើយយើងហៅថាគ្រោះថ្នាក់ចាស់ទុំអាចនិយាយចឹងបានណាគឺការអន្តរធានទៅនៃភ្លើងឆេះផែនដីឬក៏ទឹកធ្វើឲ្យវិនាសផែនដីឬក៏ខ្យល់គឺប្រឡាយហៅថាភ្លើងប្រឡាយកាប់អញ្ចឹងទៅទឹកប្រឡាយកាប់ខ្យល់ប្រឡាយកាប់ហ្នឹងហើយហ្នឹងចឹងដូច្នេះអសត្តនិកទាំងឡាយហ្នឹងក៏ខំចម្រើនផ្លូវចិត្តសុចរិតធម៌ទៅនឹងបានរួចផុតពីភ្លើងឆេះហ្នឹងអញ្ចឹងទៅឬក៏កាប់វិនិច្ឆ័យហ្នឹងទៅកាន់ភូមិឋានដែលកាប់នឹងមិនវិនិច្ឆ័យដល់ហើយនៅក្នុងបត្រៃវេដកព្រះសម្មាសម្ពុទ្ធមានសម្ដែងពីរឿងកាប់នេះអាត្មានឹងមើលតែម្ដងញាតិញោមអាចមើលតាមបៃដកហ្នឹងទាំងអស់គ្នាបៃដកលេខ32អាត្មានឹងអានទៅតែម្ដងណាព្រោះអាត្មាជាសង្ខេបអានហើយបញ្យលតិចតិចទៅព្រោះស្ដាប់តាមកូពីបត្រៃវេដកទៅយើងដឹងថាព្រះពុទ្ធសម្ដែងថាម៉េចពេលខ្លះស្ដាប់ពាក្យអាត្មាមានបច្ចេកញបញ្ចូលអីខ្លះនឹងពាក្យព្រះទាំងអស់ទាំងអស់ចម្រេរពីរឿងដើមទៅព្រះអង្គសម្ដែងញាតិញោមអាចមើលក្នុងលេខធៀប56ទំព័រ85ក្នុងតេណកណ្ណវៈហ្នឹងឯងដែលមានបលីថាអនិមតកៈសង្យុត្តដែលមានការសម្ដែងសាកសួរអំពីរឿងកម្មមនាលភិក្ខុទាំងឡាយត្រូវហើយត្រូវហើយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយដឹងច្បាស់នៅធัวដែលថាគាត់សម្ដែងហើយយ៉ាងនេះដោយប្របីមនាលភិក្ខុទាំងឡាយកាលដែលអ្នកទាំងឡាយអន្តលទៅត្រាច់ទៅត្រាច់រង្គាត់ទៅដោយកាលជាអង្វៃនេះបានផឹកទឹកដោះរបស់មេដាច្រើនជាងដោយពិតឯទឹកនៅក្នុងមហាសមុទ្រទាំង4មិនមែនច្រើនជាងឡើយសក្តីនេះព្រោះហេតុអ្វីមនាលភិក្ខុទាំងឡាយព្រោះសង្សារនេះមានទីបំផុតខាងដើមមិនប្រកាសហើយនឹងមានទីបំផុតខាងចុងមិនប្រកាសនឹងដោយសារពាក្យពីលើទៅលើមកអាត្មាអានពាក្យកដាលសភៅទៅហើយណាតែចឹងទៅយើងចាប់យកសក្តីខ្លះមិនបានព្រោះអានពីដើមទៅវែងគួរចិនឆ្អន់នឹងព្រះអង្គសម្ដែងណាដោយសារវាមានអត់មានទីបំផុតខាងដើមអញ្ចឹងហើយទឹកដោះនៃព្រះអង្គសម្ដែងថានេះក្រណទឹកដោះដែលយើងបានផឹកពីម្ដាយបៅដល់ម្ដាយហ្នឹងណាច្រើនជាងទឹកមហាសមុទ្រទាំង4ទៀតណាមិនមែនមហាសមុទ្រតែមួយណាមហាសមុទ្រធំទាំង4ហ្នឹងហើយនឹងចាប់ប្រសូតនឹងមួយទៅព្រះអង្គសម្ដែងបន្តទៀតថាក្នុងពេលនោះព្រះអង្គទ្រង់គង់នៅក្នុងក្រុងសាវត្ថីគ្រានោះឯងមានភិក្ខុមួយរូបចូលទៅគាល់ព្រះរាមាវិភាកលុះចូលទៅដល់ហើយថ្វាយបង្គំអីសាប់គ្រប់ណាពេលលក្ខហ្នឹងលោកភិក្ខុនោះអង្គុយក្នុងទីដ៏សមគួរថ្វាយបង្គំសួរព្រះរាមាវិភាកយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនកាប់មានកាលវែងប៉ុន្មានហ្នឹងហើយចូលក្នុងន័យកាប់ហ្នឹងណា
ព្រះអង្គក៏ត្រាស់ថាមនីភិក្ខុចាប់មានកាលវែងណាស់កម្មនោះមិនងាយនឹងរាប់ថាប៉ុណ្ណេះឆ្នាំក្តីថាប៉ុណ្ណោះរយឆ្នាំក្តីថាប៉ុណ្ណេះពាន់ឆ្នាំក្តីថាប៉ុណ្ណោះសែនឆ្នាំក្តីបានឡើយបបិទ្ធព្រះអង្គដ៏ចម្រើនចុះព្រះអង្គអាចធ្វើពាក្យឧបមាបានឬទេហ្នឹងហើយអញ្ចឹងសួរព្រះអង្គសម្ដែងថាអត់អាចរាប់ជាឆ្នាំបានទេអញ្ចឹងភិក្ខុក៏សួរឲ្យព្រះអង្គឧបមាបើមិនអាចរាប់ឆ្នាំបានទេតើឧបមាយ៉ាងដូចម្តេចព្រះដមេវភាកក៏ទ្រង់ត្រាស់ថាមនីភិក្ខុអាចធ្វើបានហើយក៏ទ្រង់ត្រាស់តទៅទៀតថាមនីលភិក្ខុដូចភ្នំថ្មសុទ្ធដ៏ធំបណ្ដោយមួយយោជន៍ទៅតឹងមួយយោជន៍កម្ពស់មួយយោជន៍มันបានធ្លុះมันមានប្រហោងជាភ្នំថ្មតាន់កន្លង100ឆ្នាំទៅមានបរោះយកសម្ពុតកាសិកៈមកបោះភ្នំនោះម្ដងមនីលភិក្ខុញ៉ាំ100ឆ្នាំបោះម្ដង100ឆ្នាំបោះម្ដងណាមនីលភិក្ខុភ្នំថ្មសុទ្ធដ៏ធំនោះក៏បីដល់នឹងការអស់ទៅរិចទៅដោយសេចក្តីព្យាយាមនេះឆាប់ជាងឯកັບមិនតាន់អស់ទៅឡើយមនីលភិក្ខុកັບមានកាលវែងយ៉ាងនេះឯងហ្នឹងអញ្ចឹងក្នុងន័យហ្នឹងគឺព្រះអង្គសម្ដែងថាការប្រៀបធៀបដែលថាភ្នំថ្មតាន់ហ្នឹងមកយោជ4ជ្រុងអត់មានប្រហោងអត់មានធ្លុះអីទេ100ឆ្នាំបរោះយកកន្សែងសម្ពុតមួយហ្នឹងទៅបាក់ម្ដង100ឆ្នាំបាក់ម្ដងហ្នឹងបាក់រហូតដល់អស់ហ្នឹងព្រះអង្គថាកាប់ហ្នឹងវែងជាងហ្នឹងទៀតតែការប្រៀបធៀបហ្នឹងវាល្មមអាចស្ដាប់បានមនីភិក្ខុទាំងឡាយបណ្ដាកាប់ហ្នឹងវែងជាងនេះសំបីកាប់មួយក៏រាប់មិនបានកាប់100ក៏រាប់មិនបានកាប់1000ក៏រាប់មិនបានកាប់100000ក៏រាប់មិនបានសក្តីនោះព្រោះហេតុអ្វីមនីភិក្ខុទាំងឡាយព្រោះសង្សារនេះមានទីបំផុតខាងដើមមិនប្រកបអញ្ចឹងកាប់នឹងមួយមួយនឹងវាយូរប៉ុណ្ណឹងហើយពុទ្ធថាឲ្យរាប់ចំនួនកាប់បញ្ញាណរបស់ព្រះអង្គនឹងក៏រាប់ចំនួនកាប់នឹងអត់បានចង់និយាយថារាប់តាំងពីដើមមកមកទល់គ្នានឹងការត្រាស់ដឹងពុទ្ធមានចំនួនប្រមាណកាប់រាប់អត់បានទៀតចំនួនកាប់មួយរាប់ជាអាយុឆ្នាំអត់បានហើយតាំងពីដើមមកទល់ឥឡូវនឹងរាប់មិនដឹងផែនដីនឹងកើតមកពីណាដំបូងឡើយចាប់ផ្ដើមពីពេលណាយ៉ាងណាយ៉ាងណាពុទ្ធថារាប់ចំនួនអត់បានយើងឃើញសង្សារវដ្តទេព្រះអង្គសំដែងនេះគឺបដោតទៅលើសង្សារវដ្តយូរណាស់ញាតិញោមយូរប៉ុន្តែអ្នកណាអាចនិយាយបានពីយូរហ្នឹងមានតែពុទ្ធទេក្រៅពីពុទ្ធនិយាយអត់បានពីព្រោះវាយូរពេកសំបីបញ្ញាណរបស់ព្រះអង្គហ្នឹងពុទ្ធញ្ញាណអនន្តังពុទ្ធញ្ញាណហ្នឹងគ្មានទីបំផុតដឹងអារឿងគ្មានទីបំផុតហ្នឹងអញ្ចឹងបានព្រះអង្គសំដែងពីរឿងគ្មានទីបំផុតហ្នឹងតែมันអាចរាប់បានអញ្ចឹងអ្នកណាទៅមើលឃើញរាប់បានផងដំបូងឡើយបញ្ញ័យសាសនាផ្សេងអ្នកបង្កើតផែនដីគេថាអាមុនគេមកអស់ហ្នឹងព្រះអាមុនហ្នឹងទៅទៀតព្រះបង្កើតទៀតអញ្ចឹងលើពិភពលោកព្រះបង្កើតបន្តគ្នាព្រះជាអមតៈមានចេះស្លាប់មិនចេះកើតអ្វីៗទាំងអស់ជាព្រះអ្នកបង្កើតតែពុទ្ធមិនមែនថាអញ្ចឹងខុសស្លាស់មនីភិក្ខុហេតុនេះគួរដើម្បីនឿយណាយគួរដើម្បីធុញទ្រាន់គួរដើម្បីចិនស្អន់ក្នុងចិនឆ្អន់ក្នុងសង្សារទាំងពួងណាសង្ខារទាំងពួងច្រឡំសង្សារគួរចិនឆ្អន់ក្នុងសង្ខារទាំងពួងនឹងព្រះអង្គឲ្យនឿយណាយពីព្រោះកម្មនឹងវាយូរណាស់ញាតិញោមឯងដឹងដល់ពេលណាទៀតយើងកំណត់មិនបានទេកាលណាមិនឃើញនៅសច្ចធម៌
ទ្រង់ក្នុងពេលមួយព្រះអង្គទ្រង់គង់នៅក្នុងក្រុងសាវត្ថីក៏មានភិក្ខុចូលទៅគាល់ព្រះធម្មវិភាកហើយក៏បានថ្វាយបង្គំហើយក៏បានសួរទៀតថាបើពិតព្រះអង្គដ៏ចម្រើនកាប់នឹងមានការវែងប្រមាណនៃភិក្ខុទាំងឡាយព្រះអង្គសម្ដែងថាវែងណាស់មិនងាយនឹងរាប់ថាប៉ុណ្ណេះឆ្នាំអីដូចមុនចឹងដែរហើយក៏ឲ្យព្រះអង្គឧបមាទៀតអញ្ចឹងមានភិក្ខុមួយអង្គលោកសួររឿងហ្នឹងក្រោយមកបើមានភិក្ខុសួរពីការឧបមាហ្នឹងទៀតក៏ព្រះលោកមេភិក្ខុព្រះអង្គធ្វើឧបមាបន្ថែមទៀតពីរឿងភ្នំថ្មតានទី1រឿងបន្តទៀតនេះព្រះអង្គប្រៀបធៀបមនីភិក្ខុទាំងឡាយអាចធ្វើបានហើយក៏ទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយដូចជានគរដែលគេព័ទ្ធដោយកំផែងបណ្ដោយមួយយោជន៍ទៅទឹងមួយយោជន៍កំពស់មួយយោជន៍ពេញដោយក្របស្ពៃជានគរគេបិទភ្ជាប់ដោយដុំដីស្អិតកន្លង100ឆ្នាំណា100ឆ្នាំទៅ100ឆ្នាំទៅមានបរោះរើសក្របស្ពៃហ្នឹងមួយក្របមួយក្របពីនគរនោះមនីភិក្ខុទាំងឡាយកំណោក្រកស្ពៃនោះដល់ធំនោះក៏បីដល់នៃការអស់ទៅរលែងទៅដោយសេចក្តីព្យាយាមនេះឆាប់ជាងឯកាប់មិនតាន់អស់នៅឡើយមនីភិក្ខុកាប់មានការវែងយ៉ាងនេះមនីភិក្ខុបណ្ដាកាប់ដែលមានការវែងយ៉ាងនេះសម្បីកាប់មួយក៏រាប់មិនបានកាប់100ក៏រាប់មិនបានកាប់1000ក៏រាប់មិនបានកាប់1000ក៏រាប់មិនបានសេចក្តីនេះប្រហែលអ្វីមនីភិក្ខុទាំងឡាយព្រោះសង្សារនេះមានទីបំផុតខាងដើមមិនប្រកបគូដើម្បីចិនឆ្អន់ចាប់បសុទី6នេះគឺព្រះអង្គប្រៀបធៀបពីរឿងក្របស្ពៃមួយយោជ4ជ្រុង100ឆ្នាំមានបរិះទៅយកមកក្របយូរណាស់ញាតិញោមប៉ុណ្ណឹងហើយក៏នៅតែកាប់នឹងវែងមួយកាប់នឹងវែងជាងការឧបមាពីក្របស្ពៃនឹងទៅទៀតហ្នឹងហើយអញ្ចឹងបានបន្តទៅរឿងមួយទៀតហ្នឹងព្រះអង្គគង់នៅក្នុងក្រុងសាវត្ថីដដែលដែលភិក្ខុចូលទៅសួរព្រះអង្គបើពិតព្រះអង្គដែលចម្រើនកាប់ដែលកន្លងកំឡងទៅហើយមានចំនួនច្រើនប្រមាណសួរបន្ថែមទៀតបានព្រះអង្គថាកន្លងទៅហើយនឹងចំនួនច្រើនណាស់កាប់នោះមិនងាយនឹងរាប់បានហ្នឹងដូចពាក្យមុនអញ្ចឹងអានឹងភិក្ខុផ្សេងផ្សេងគ្នាលោកទៅសួរអញ្ចឹងហើយមានពាក្យខ្លះសម្ដែងទៅដូចគ្នាអញ្ចឹងព្រះអង្គថារាប់អត់បានទេហើយភិក្ខុមិនសួរពីការឧបមាទេសួរថាមានចំនួនប្រមាណអញ្ចឹងព្រះអង្គថារាប់អត់បានហើយបានលោកបន្តពាក្យពីក្រោមសួរព្រះអង្គពីឲ្យព្រះអង្គឧបមាបន្តទៅទៀតមិញព្រះអង្គឧបមាអស់ពីររឿងហ่ะចូលចំណុចមួយទៀតព្រះអង្គឧបមាថាមនីភិក្ខុទាំងឡាយប្រសិនបើសាវក4រូបក្នុងសាសនានេះមានអាយុ100ឆ្នាំរស់នៅ100ឆ្នាំបើសាវកទាំងនោះក៏បីរលឹកបាន100,000កាប់ម្នាក់100,000កាប់ម្នាក់រាល់ថ្ងៃណាមានសាវក4អង្គហើយក្នុងមួយថ្ងៃហ្នឹងរលឹកបានរហូតមួយសែនកាប់ក្នុងមួយថ្ងៃបងអានេះចង់បញ្ជាក់ទៅលើលែងឧបមាពីចំនួននេះហើយគឺលោកប្រពុតទ្រង់ឧបមាពីរឿងដែលថាចំនួនកាប់តែកន្លងទៅហ្នឹងវាច្រើនប៉ុណ្ណាណាដែលតែហេតុអីបានប្រពុតរាប់មិនបានហ្នឹងមិនថាចំនួនប៉ុណ្ណេះឆ្នាំកើតហ្នឹងពូវាច្រើនពេកបាក់រាល់លេខដាក់ពូលេខដែលច្រើនជាងគេអស់ត្រឹមអសង្ខ័យហ្នឹងឯងលេខ1 0140 0អស់ត្រឹមហ្នឹងឯងហើយវាច្រើនលើសហ្នឹងទៀតរាល់អីដាក់កើតហ្នឹងហើយមនីភិក្ខុទាំងឡាយសាវកទាំងនោះក៏មិនអាចនឹងរលឹក
កាប់អស់បានឡើយគ្រានោះឯងសាវកទាំង4របស់តថាគតមានអាយុ100ឆ្នាំរស់នៅ100ឆ្នាំកន្លងទៅ100ឆ្នាំម្នាក់100ឆ្នាំម្នាក់ក៏បីមរណកាលទៅមនីភិក្ខុទាំងឡាយកាប់តែកន្លងកន្លងទៅមានចំនួនច្រើនយ៉ាងនេះឯងកាប់ទាំងនោះមិនងាយនឹងរាប់ថាកាប់ប៉ុណ្ណេះក្តីកាប់ប៉ុណ្ណោះក្តីប៉ុណ្ណេះរយកាប់ក្តីប៉ុណ្ណេះពាន់កាប់ក្តីថាប៉ុណ្ណេះសែនកាប់ក្តីសក្តីនោះប្រហែលអ្វីមនីភិក្ខុទាំងឡាយព្រោះសង្សារនេះមានទីបំផុតខាងដើមមិនប្រកាសគួរដើម្បីចិនឆ្អន់ចាប់ប្រសូតទី7ហ្នឹងហើយញាតិញោមឃើញទេឮទេថាមួយថ្ងៃមួយសែនកាប់រលឹកមួយថ្ងៃមួយសែនមួយថ្ងៃមួយសែនហើយភិក្ខុហ្នឹងរលឹករហូតដល់100ឆ្នាំក៏អត់អស់ផងញាតិញោមយកមួយសែនទៅគុណនឹង100ដងទៅមើលញាតិញោមប្រមាណមួយសែនគុណនឹង100 100សែនហ្នឹងហ្នឹងហើយមួយថ្ងៃមួយសែនហើយ100ឆ្នាំគឺ100ដងហ្នឹងហើយចឹង100សែន100សែនកាប់ក៏នៅតែបំផុតផងហ្នឹងអត់អត់ផុត100សែនកាប់ក៏អត់ទាន់ដឹងចំនួនអញ្ចឹងបានព្រះអង្គថាប៉ុណ្ណេះសែនអត់បានណាអញ្ចឹងមានវិខុហើយវិខុហ្នឹង4អង្គទៀតណាញាតិញោមអញ្ចឹងយកទៅគុណទៅអឺ1អង្គ100ឆ្នាំស្មើនឹង100សែនគុណនឹង4អង្គទៅស្មើនឹងប៉ុន្មាន400សែន400សែនកាប់នៅតែកាប់នឹងអត់អស់អត់អស់ឆ្ងាយណាស់យូរណាស់ចឹងដែលសក្តីដែលអាត្មាលើកពីម្សិលមិញដែលពាក្យនិយមន័យកាប់ម្សិលមិញណាពាក្យតកាប់នឹងមានន័យថាម៉េចទៅគឺមានន័យថាជាពេលវេលាហ្នឹងហើយដល់កាប់ហ្នឹងមានន័យថាជាពេលដែលវែងណាស់ហ្នឹងពេលដែលវែងណាស់នៅក្នុងពាក្យបាលីក្នុងវត្រៃវិដកតែយើងអាចបានអានបាលីណាមានណាទេពាក្យមិញមើលពាក្យបាលីបន្តិចទៅនេះមានណាញោមជាស្ទាំងវិស្សពាក្យខាងលើនេះពាក្យបាលីនៅតណាចេះដែលនិយាយពីពាក្យទីខៈនេះនេះអេវង្គទីខៈណង្ខោភិក្ខុកប្បានង្គេកោកប្បោសង្ឃសិតោនេកង្គកប្បសតង្គសង្ឃសិតង្គនេកង្គកប្បសហសសង្ឃសិតង្គនេកង្គកប្បសតសហសង្ឃសសង្ឃសិតੰតੰងកេសហេតុអានេះមតកោយ៉ាងភិក្ខុសង្សារោហ្នឹងពាក្យតកាប់ហ្នឹងគឺវាវែងណាញាតិញោមវែងណាអាចរាប់បានទេហ្នឹងហើយអ្នកអេកੰកបសហសង្ឃហ្នឹងអត់អាចរាប់ថាប្រមាណ100បានប្រមាណ1000បានសតੰង100សហសង្ឃថាប្រមាណ1000នៃកੰងកប្បសហសង្ឃអញ្ចឹងរាប់អត់បានដោយសារវែងពេកអញ្ចឹងហើយបានជាគណនិយមន័យកាប់ហ្នឹងក្នុងន័យអញ្ចឹងកាប់កាប់ហ្នឹងមិនមែន
កសាអាបោបន្តណាហ្នឹងកាប់5ធ្នេកាប់5បថៅកាប់5ចបអាហ្នឹងកាប់បនេះកបជើងបហ្នឹងកាប់អលីមែនកាប់4 5ធ្នេដែលយើងនិយាយកាប់បកបន្តកសាអាបោបន្តឯណាហ្នឹងហើយបាននៅក្នុងសក្តីបន្តទៀតហ្នឹងអឺចាប់ប្រសូតហ្នឹងទៅសូត្រទី7ហ្នឹងបានព្រះអង្គគង់នៅកន្លែងផ្សេងម្ដងពីក្រុងសាវត្ថីហើយព្រះអង្គគង់នៅវត្តពេលវ័នកលនិកនិវេបស្ថានទៀបក្រុងរាជគ្រឹះហ្នឹងហើយទៀបក្រុងរាជគ្រឹះទៀបហ្នឹងមានអ្នកខ្លះអត់យល់ពាក្យទៀបហ្នឹងហ្នឹងអាហ្នឹងហៅថាសត្តមីវិផ័តទៀបក្បែរចិត្តហ្នឹងហើយហ្នឹងគឺសត្តមីវិផ័តក្នុងបិដាលោកប្រែទៀបទៀបហ្នឹងមានន័យថាក្បែរចិត្តហ្នឹងហើយក្នុងវាមានន័យផ្សេងក្នុងវាចូលក្នុងន័យក្នុងហ្នឹងដែរប៉ុន្តែក្បែរឬក៏ទៀបហ្នឹងវាពិរោះជាងក្នុងគេចង់និយាយពីអីម្យ៉ាងដែលនៅក្នុងគឺថាទឹកក្នុងដបអាហ្នឹងសត្តមីដូចគ្នាបើគេប្រែក្នុងបើនៅចិត្តអាហ្នឹងទៅបីក្នុងក្រុងហ្នឹងប៉ុន្តែវានៅចិត្តកន្លែងហ្នឹងគេហៅប្រែចិត្តឬក៏ទៀបក្បែរវត្តហ្នឹងណាបើនៅក្នុងវត្តត្មងអាហ្នឹងបាននៅក្នុងប្រែតែក្នុងអាដែលអញ្ចឹងទៅគ្រានោះឯងបានព្រាមម្នាក់ហ្នឹងបានចូលទៅគាត់ព្រះរាមាភិលោកចូលទៅដល់ហើយក៏មានសេចក្តីរីករាយជាមួយនឹងព្រះរាមាភិលោកបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយទៅបង្គុយក្នុងទីដ៏សមគួរលោកព្រាមនោះអង្គុយក្នុងទីដ៏សមគួរហើយទៅទូព្រះរាមាភិយ៉ាងនេះថាបើពិតប្រកោដំចម្រើនកាប់ដែលកន្លងកំឡងទៅមានចំនួនច្រើនប៉ុន្មាននឹងសួរស្តៀងភិក្ខុមុនព្រោះអត់បានស្ដាប់ភិក្ខុមុនសួរណាអញ្ចឹងសំណួរខ្លះមានកន្លែងខ្លះញាតិញោមអានវៃដកទៅវារៀងដដែលដដែលពួកអ្នកសួរផ្សេងគ្នាហើយព្រះអង្គសំដែងក៏ព្រះអង្គយើងមើលវាគួរទៅប្រពុតធុញណាពាក្យខ្លះសំដែងទៅដដែលដដែលនិយាយដូចដដែលដដែលអញ្ចឹងប៉ុន្តែប្រពុតមានទៅធុញអីសំខាន់អ្នកយល់ហ្នឹងហើយសំខាន់អ្នកស្ដាប់នឹងយល់ហ្នឹងមនីព្រាមកាប់ដែលកន្លងកន្លងទៅហើយមានចំនួនច្រើនណាស់កាប់ទាំងនោះមិនងាយនឹងរាប់បានថាប៉ុណ្ណេះកាប់ក្តីជាដើមឡាក់ចឹងទៅដូចមុនចឹងណាបានព្រាមនឹងហែងក៏ឲ្យព្រះអង្គទ្រង់ប្រៀបធៀបទៀតមុនព្រះអង្គប្រៀបធៀបជាមួយនឹងភិក្ខុឥឡូវប្រៀបធៀបជាមួយនឹងព្រាមម្នាក់ដែលនៅទីតាំងផ្សេងនៅឯពួកពីសាវត្ថីមករីជាគ្រឹងឆ្ងាយណាញាតិញោមឆ្ងាយគួរសមដែរណាញាតិញោមធ្លាប់ទៅនឹងដឹងហើយញាតិញោមធ្លាប់ទៅទេក៏ជ្រាបទៅឆ្ងាយបងជិះឡានមកឆ្អែតដែរអត់មានចាំគីឡូប៉ុណ្ណឹងឯងឆ្ងាយហើយប្រទេសឥណ្ឌាសប្តាហ៍ថ្ងៃហ្នឹងក៏នៅធំទៅទៀតធំធម្មយាត្រាដើរ30ថ្ងៃខ្លះខ្លះខែហើយនឹងបានដែរប្រហែលក្រុងហ្នឹងខ្ញុំបានប្រហែលខេត្តហ្នឹង2 3 state ហ្នឹងធំណាស់ហើយអញ្ចឹងទៅព្រះនាមវិភាកហ្នឹងក៏បានត្រាស់ទៅនឹងព្រាមនឹងថាត្រាស់តទៅទៀតថាមនីព្រាមដូចជាការចាប់ណាដូចជាការចាប់តាំងអំពីស្ទឹងកុងគៀននេះកើតមកកើតមានមក
តែងហូរទៅកាន់មហាសមុទ្រក្នុងចន្លោះឯណាក្របខ្សាច់ឯណាដែលមានក្នុងចន្លោះនោះក្របខ្សាច់នោះមិនងាយនឹងរាប់បានថាប៉ុណ្ណេះក្របខ្សាច់ក្តីប៉ុណ្ណោះក្របខ្សាច់ក្តីថាប៉ុណ្ណោះក្របខ្សាច់ប៉ុណ្ណេះពាន់ក្របខ្សាច់ថាប៉ុណ្ណោះសែនក្របខ្សាច់ក្តីមនីព្រាមកាប់ដែលកន្លងរំលងទៅហើយច្រើនជាងក្របខ្សាច់នោះឯកាប់នោះមិនងាយរាប់ថាប៉ុណ្ណេះកាប់ក្តីជាដើមឡាក់មនីលព្រោះហេតុអីមនីព្រាមព្រោះសង្សារនេះមានទីបំផុតខាងដើមមិនប្រកាសទីបំផុតខាងដើមរបស់សត្វទាំងឡាយដែលមាននិវរណៈគឺអវិជ្ជាមានសង្យោជនៈគឺតណ្ហាទោទៅត្រាច់ង្កត់ទៅមិនប្រកាសឡើយមនីព្រាមសក្តិទុកសក្តិព្រួយសក្តិវិនិច្ឆ័យសត្វទាំងនោះទទួលរងហើយអស់កាលជាអង្វែងយ៉ាងនេះទីបច្ឆាណាទីបច្ឆាហ្នឹងកន្លែងចុះសាកសពហ្នឹងអស់កាលយូរអង្វែងយ៉ាងនេះទីបច្ឆាក៏ចម្រើនឡើងមនីព្រាមហេតុនេះគួរដើម្បីនឿយណាយគួរដើម្បីធុញទ្រាន់គួរដើម្បីចិនច្អន់ក្នុងសង្ខារទាំងពួងហ្នឹងហើយអាហ្នឹងគឺព្រះអង្គសម្ដែងលក្ខណៈបញ្ចូលក្នុងធម៌អប់រំឲ្យពិចារណាក្នុងនឹងផងមិនត្រឹមតែជាការសម្ដែងឲ្យឃើញមនុស្សឲ្យឃើញផែនដីត្រូវយូរអញ្ចេះកាប់ត្រូវយូរអញ្ចេះព្រះអង្គសម្ដែងពីរឿងហ្នឹងផងបញ្ចូលក្នុងនៃអប់រំឲ្យមនុស្សគិតឲ្យពិចារណាការសេចក្តីសង្វេគក្នុងរឿងហ្នឹងផងហ្នឹងហើយអញ្ចឹងប្រៀបជាមួយនឹងក្របខ្សាច់ព្រះអង្គលើកពីស្ទឹងគង្គាវាហូរទៅកាន់មហាសមុទ្រហូរទាំងដីខ្សាច់ទៅឲ្យខ្សាច់ចូលទៅកាន់មហាសមុទ្រហ្នឹងច្រើនរាប់មិនបានយ៉ាងណាកាប់ដែលកន្លងទៅហើយដោយដីខ្សាច់ប្រៀបដូចជាទឹកស្ទឹងដែលហូរនាំដីខ្សាច់ចូលទៅកាន់មហាសមុទ្រមហាសមុទ្រដែលទទួលដីខ្សាច់ចេញពីទឹកផ្សេងផ្សេងចូលទៅហ្នឹងដែលមានក្នុងមហាសមុទ្រច្រើនយ៉ាងណាកើតនេះមិនបានយ៉ាងណាកាប់ដោយខ្សាច់ដែលហូរទៅកាន់មហាសមុទ្រដូច្នោះដែរអញ្ចឹងយូរណាស់ហ្នឹងហើយការដែលព្រះមេភិកត្រង់ត្រាស់យ៉ាងនេះហើយព្រាមនោះក៏ថ្វាយបង្គំទូលព្រះមេធិភិកថាបពុតប្រគោដំដល់ចម្រើនច្បាស់ពេកណាស់បពុតប្រគោដំដល់ចម្រើនច្បាស់ពេកណាស់សូមប្រគោដំដល់ចម្រើនចាំទុកខ្ញុំព្រះអង្គថាជាឧបាសកដល់នៅសរណៈស្មារតីជីវិតចាប់តាំងពីថ្ងៃនេះតទៅហ្នឹងហើយទាំងជ្រះថ្លាទៅតែងពោលអញ្ចឹងហ៎ឧបាសកាំងម៉ាំងប្រវាំងគោតម៉ាំងធីរេតុអច្ចតកេបាណុមេតាំងសរណังណាសរណังកតន្តិណាហើយបន្តទៅទៀតក្នុងសាច់រឿងបន្តហ្នឹងព្រះអង្គមកគង់នៅក្នុងក្រុងសាវត្ថីម្ដងហ្នឹងហើយតែចឹងទៅព្រះអង្គទ្រង់ត្រាស់សម្ដែងប្រាប់ភិក្ខុទាំងឡាយទៀតហើយពីរឿងសង្សារវដ្តហ្នឹងដែលទូលទៅវែងឆ្ងាយហ្នឹងព្រោះតែអវិជ្ជាហ្នឹងហើយដែលមានតណ្ហាក្នុងនោះដែលត្រាច់អង្គលទៅមានទីបំផុតមនីភិក្ខុទាំងឡាយដូចជាដំបងដែលគេចោលទៅឯដល់អាកាសខាងលើជួនកាលក៏ធ្លាក់ចុះមកគល់មកមុនជួនកាលក៏ធ្លាក់ត្រង់កណ្ដាលមកមុនជួនកាលក៏ធ្លាក់ខាងចុងមកមុនមនីភិក្ខុទាំងឡាយសត្វទាំងឡាយដែលមានវេរណៈនិវរណៈគឺអវិជ្ជាមានសង្យោជនៈគឺតណ្ហាតូលទៅត្រាច់រង្គាត់ទៅជួនកាលក៏ចេញអំពីលោកនេះទៅកាន់ខាងលោកខាងមុខជួនកាលក៏ចេញអំពីលោកខាងមុខមកកាន់លោកខាងនេះវិញយ៉ាងនេះឯងសេចក្តីនេះព្រោះហេតុអ្វីមនីភិក្ខុទាំងឡាយព្រោះសង្សារនេះមានទីបំផុតខាងដើមមិនប្រកាសគួរដើម្បីចិនច្អន់ហ្នឹងហើយព្រះអង្គប្រៀបជាមួយនឹងការបោះដំបងទៅលើអញ្ចឹងណាអញ្ចឹងវាអត់មានប្រកាសណា
មកធ្លាក់ទៅតឹងមកធ្លាក់ក្បាលធ្លាក់ចុងក៏មិនប្រកាសយ៉ាងណាសត្វលោកនឹងអញ្ចឹងពេលខ្លះក៏ទៅអបាយភូមិពេលខ្លះក៏ទៅមនុស្សទេវតាព្រំអីចឹងទៅអត់ទៀងណាគ្មានទីបំផុតបានពេលមួយទៀតនោះព្រះអង្គគង់នៅឯភ្នំកិច្ចកោតព្រះក្រុងរាជគ្រឹះក្រុងរាជគ្រឹះហ្នឹងក៏នៅមិនឆ្ងាយពីវត្តវេលវ័នដែរណាគាត់នៅធ្វើដំណើរមកសន្ទុះដែរហ្នឹងគឺភ្នំកិច្ចកោតហ្នឹងដែលយើងហៅថាភ្នំដូចចំោះជ្រូកចឹងណាពីពយចេញមកដែលសបោប្រែតនៅហ្នឹងញោមហើយគ្រានោះឯងក៏ព្រះតាមាភិព្រះអង្គហៅភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយដូច្នេះមនីភិក្ខុទាំងឡាយក៏ទទួលពុទ្ធដីកាព្រះមានភិក្ខុថាបបិទ្ធព្រះអង្គដល់ចម្រើនហ្នឹងហើយព្រះអង្គហៅភិក្ខុទាំងឡាយហើយព្រះមានភិក្ខុក៏ត្រង់ត្រាស់យ៉ាងនេះថាមនីភិក្ខុទាំងឡាយសង្សារនេះមានទីបំផុតខាងដើមមិនប្រកាសហើយព្រះអង្គប្រៀបមនីភិក្ខុទាំងឡាយកាលបុគ្គលម្នាក់អន្តរត្រាយទៅអស់មួយកាប់ហ្នឹងហើយរៀងឆ្អឹងពំនូតឆ្អឹងកំណោឆ្អឹងយ៉ាងធំប្រហែលគ្នានឹងភ្នំវេបលភ្នំវេបលញាតិញោមស្គាល់ទេធ្លាប់ឮភ្នំវេបលអាហ្នឹងព្រះអង្គសម្ដែងថាក្រាន់តែកំណោឆ្អឹងយើងម្នាក់ណាញាតិញោមម្នាក់ទេគឺស្មើនឹងភ្នំវេបលមួយហ្នឹងហើយវេបលគឺជាភ្នំហ្នឹងថ្មមិនច្បាស់ទំហំអីយ៉ាងណាប៉ុន្តែគ្រប់សិក្សាមកភ្នំហ្នឹងធំគួរសមដែរណាប៉ុន្តែมันចាត់ទុកជាមហាភ្នំអីធំលើគេទេព្រោះភ្នំធំជាងគេភ្នំសនេរុអញ្ចឹងយើងកណីគ្រាន់តែក្នុងមួយកាប់ឯណាញាតិញោមមួយកាប់ទេឆ្អឹងយើងដែលកើតជាងកាលបើយើងកើតទេវតាមានឆ្អឹងឯណាអត់ទេនេះកណីពីក្នុងកំណើតមនុស្សដែលនៅដែលបន្សល់ឆ្អឹងណាព្រោះឆ្អឹងមនុស្សឆ្អឹងកាតិសត្វគោកាតិសត្វឆ្កែកាតិសត្វជ្រូកកាតិសត្វមាន់កាតិសត្វត្រីកាតិមនុស្សហ្នឹងកណីឆ្អឹងបញ្ចូលគ្នាទៅបង្កើតធ្វើជាភ្នំមួយបានហ្នឹងក្នុងមនុស្សម្នាក់ហ្នឹងក្នុងតែមួយកាប់ឯណាណាបើរាប់ពីដើមកាប់មកពីមុនមកហ្នឹងដឹងប្រមាណនេះអត់អីដាក់ទេផែនដីហ្នឹងមកដាក់ឆ្អឹងយើងម្នាក់មកទេហ្នឹងប្រសិនណាបើមានបុគ្គលជញ្ជូនដឹកយកឆ្អឹងដែលគេគោទុកក៏មិនគប្បីអស់ទៅឡើយសេចក្តីនេះព្រោះហេតុអ្វីមេវិខទាំងឡាយព្រោះសង្សារមានទីបំផុតខាងដើមមិនប្រកាសគួរដើម្បីចិនឆ្អឹងបោះអាហ្នឹងឲ្យគេដឹកជញ្ជូនដឹកមកហើយក៏ឆ្អឹងយើងម្នាក់ប្រមូលគ្នាមកហើយដឹកមកបានណាហ្នឹងហើយហើយពេលដែលព្រះអង្គត្រាស់ប្រសូតនឹងចប់ហើយក៏ទ្រង់ត្រាស់ពាក្យបន្តទៅទៀតថាមិនអានបល័យទេកំណោឆ្អឹងរបស់បុគ្គលម្នាក់ចំនួន1កាប់កំណោនោះប្រហែលគ្នានឹងភ្នំព្រះពុទ្ធជាមហាឥសីជាមហេសីបានត្រាស់ហើយយ៉ាងដូច្នេះពាក្យថាមហេសីហ្នឹងមិនមានន័យថាជាអីទេណាញាតិញោមហ្នឹងខ្ញុំយល់មហេសីហ្នឹងន័យអីណា
តែយើងធ្លាប់សូត្រពាក្យមហេសីហ្នឹងស្មើនឹងព្រះសព្វញ្ញូពុទ្ធឬក៏ប្រានឹងស្មើនឹងពាក្យអិសីធំឬក៏ប្រែជាខ្មែរហ្នឹងពាក្យមហេសីហ្នឹងមានន័យថាអ្នកស្វែងរកគុណដ៏ធំហ្នឹងហៅថាមហេសីឬក៏មហាឫសីអ្នកស្វែងរកគុណដ៏ធំបានត្រាស់ដូច្នេះហើយភ្នំវេបលនេះលោកពោលថាធំលើសលប់ជាងភ្នំកិច្ចកោតទៀបក្រុងក្រឹបគិរិគិរិបិជ្ជៈគឺនៅឯរាជក្រឹសណារបស់អ្នកមគ្គធៈទាំងឡាយមួយទៀតបុគ្គលឯណាឃើញនៅអរិយសច្ចៈប្រាជ្ញាប្រពៃគឺຕົកមួយតណ្ហាដែលញ៉ាំងຕົកឲ្យកើតមួយព្រះនិព្វានជាគ្រឿងប្រព្រឹត្តកន្លងទៅមួយអថង្គិកមៈដល់ភាសានៃលោកបជ្ជៈភ្នំវេបលហ្នឹងគឺស្ថិតនៅខាងជើងនៃភ្នំកិច្ចកោតអ្នកទៅឥណ្ឌាប្រហែលជាឃើញញញុំប៉ុនខណ្ឌតាមដឹងគណៈធម្មយាត្រាអីគេនាំទៅយ៉ាងណាមិនដឹងទេប៉ុន្តែស្ថិតនៅខាងជើងនៃភ្នំកិច្ចកោតហ្នឹងហើយញញុំបានទៅអីមើលកន្លែងហ្នឹងផងហើយប្រៀបធៀបទៅអាត្មាទៅខែ11នេះអាត្មាទៅនឹងសួរបន្ថែមពីកណាត់អ្នកនៅឥណ្ឌានឹងបន្ថែមតែឥឡូវហ្នឹងចង់ដាក់ពាក្យទៅខែ11នេះដោយសារជំងឺកូវីដ-ហ្នឹងក៏ It's 9 o'clock មានអ្នកខ្លះភ័យអីចឹងទៅមិនចង់ទៅអីខ្លះក៏ទៅមានខ្លះណៃខ្លះហើយជើងយន្តហោះហ្នឹងក៏កាន់តែឡើងថ្លៃទៅទៀតហើយទូអ្នកជិះតិចណាស់ញញុំហើយខ្លះក៏ភ័យមានទៅអីត្រូវខាតលុយខាតកាក់អីក៏សម្បើមហ្នឹងហើយអញ្ចឹងហើយក៏មានអ្នកទៅជាមួយនឹងក៏តិចគ្នាដែរប៉ុន្តែដូចជាមិនអីបើយើងទៅឥណ្ឌាវាដូចជាអត់មានលើករណីអីនៅឥណ្ឌាផងទេធានាទៅប្តីលោកដូណាល់ត្រាំអីទៅដូចមិនអីផងអញ្ចឹងញោមកុំភ័យពេកណាមានអ្នកដែលថាទៅហ្នឹងមិនអីទេអត់មានលើបញ្ហាអីនៅឥណ្ឌាផងខែ11ហ្នឹងមកជារៀងស្រាក់ដែរហើយតាមមើលមិនជាពណ៌មានអីខ្លាំងខ្លាអីទៀតទេសង្ឃឹមថាអញ្ចឹងហើយបន្តទៅព្រះអង្គទ្រង់ត្រាស់សម្ដែងទៅសារពីអរិយសច្ចៈហ្នឹងមិនទៅសារទេគឺឲ្យសត្វលោកនឹងបានឃើញអរិយសច្ចៈហ្នឹងគឺវាជាចំណុចសំខាន់ដែលនាំឲ្យសត្វលោករួចផុតចាកទុក្ខអញ្ចឹងជាសភាវៈដែលស្ងប់ងប់នៃទុកបុគ្គលនឹងឯងតលទៅកំណត់ត្រឹម7ជាតិយ៉ាងយូរក៏រំលែងធ្វើឲ្យទីបំផុតនៃទុកអស់សង្យោជាអ្នកទាំងពួងហ្នឹងហើយហ្នឹងគឺព្រះអង្គសម្ដែងអំណាចនៃព្រះសោតាបណ្ឌបុគ្គលដែលឃើញសច្ចធម៌ណាណាគឺយ៉ាងយូរបំផុតត្រឹម7ជាតិទេនឹងបានធ្វើជាធ្លុះហើយដូច្នេះក្នុងរឿងនិទានក្នុងបត្រៃវិដកស្មានសម្ដែងដោយសង្ខេបមកអានមកដែលវិខុសួរពីរឿងកម្មនេះមានប្រមាណប៉ុណ្ណាឯងខ្ញុំណានៅក្នុងតិណកណ្ណវៈទី1ចប់ព្រោះក្នុងវគ្គហ្នឹងមានប្រសូតដែលព្រះអង្គសម្ដែងប្រៀបដូចស្មៅកំណាត់ឈើប្រៀបពីផែនដីពីទឹកភ្នែកពីទឹកដោះគោពីភ្នំពីក្រកស្បៃពីសាវៈអីហ្នឹងស្ទឹងគង្គាដំបងហើយនឹងបុគ្គលអញ្ចឹងចប់ចុងក្រោយដែលអាត្មាអានហ្នឹងកាត់
ពាក្យខាងដើមចេញដែលព្រះអង្គទ្រង់បង្ហាញប្រៀបធៀបស្មៅកំណាត់ឈើហ្នឹងកាត់មួយនឹងចេញអញ្ចឹងប៉ុណ្ណឹងឯងចប់ចប់ហើយណាញាតិញោមពីរឿងកាប់ក្នុងបៃតងឥឡូវនេះចូលកាត់នៅក្នុងមេរៀនរបស់យើងម្ដងនឹងកាប់ដឹងគឺមានរយៈពេលវែងដូចយើងបានស្ដាប់មកហើយឥឡូវនេះនិយាយពីកាប់ដឹងមាន4យ៉ាងញាតិញោមណាឈ្មោះហ្នឹងណាមាន4យ៉ាងតាមនិយមន័យកាប់ហ្នឹងទី1ឲ្យឈ្មោះថាអាយុកាប់ទី2អន្តរកម្មទី3សង្វតដាក់អសង្ខ័យកម្មទី4វិវត្តដថាដូចជាមែនទេតែដូចជាសេច្រឡំហ្នឹងចុះមើលសភៅមួយទៀតខ្ញុំមានលេខ4 2ដងមកពីណាមកទៅសេទី1អាយុកាប់អន្តរកាប់អសង្ខ័យកាប់និងមហាកាប់មិនគេចាញ់ពាក្យនេះមកពីណាមកសេលើអាសង្ខ័យកាប់ពាក្យនេះចេញដាក់សង្ខ័យកាប់វិញសេចូលច្រឡំកូពីច្រឡំខ្ញុំអាសង្ខ័យកាប់ហ្នឹងគឺមានន័យថាម៉េចគឺកាប់ប្រែថាម៉េចឲ្យស្រួលស្ដាប់គឺការរាប់64អន្តរកម្មការនេះការរាប់64អន្តរកម្មប្រែមកឬក៏ហ្នឹងប្រែចឹងចុះហើយមហាកាប់ហ្នឹងគឺចំនួនដូចបានរៀបរាប់ចឹងអញ្ចឹងឈ្មោះទី4ហ្នឹងគឺមហាកាប់ទី3អសង្ខ័យកម្មហ្នឹងគឺរាប់ចំនួន64
អន្តរកម្មបានស្មើនឹងអសង្ខ័យកម្មនឹង1ហើយមហាកម្មហាកម្មនឹងគឺជាការកំណត់ចំនួន4អសង្ខ័យកម្មជាមួយមហាកម្មអញ្ចឹងអាត្មានឹងពន្យល់មួយមួយតទៅខ្លះខ្លះក្នុងនឹងអញ្ចឹងនៅក្នុងអាយុកាប់ព្រោះអាត្មាទៅសេមិញហ្នឹងវាមានកាប់2ដែលបានចែកមកហ្នឹងគឺមានបាននិយាយទៅសេច្រឡំផ្លេច2ទៀតនោះគឺឈ្មោះសង្វាតអាកាប់និងវិវាតអាកាប់កាប់ចម្រើននិងកាប់វិនិច្ឆ័យអញ្ចឹងនៅក្នុងទី1អាយុកម្មហ្នឹងពាក្យថាអាយុកម្មហ្នឹងគឺជាអាយុខែរបស់មនុស្សហ្នឹងហើយជាអាយុខែរបស់មនុស្សគឺជាការរាប់នៃការខែរបស់មនុស្សហ្នឹងគឺមនុស្សយើងហ្នឹងមានអាយុវែងរហូតទៅដល់1អសង្ខ័យឬក៏តិចចុះមកដល់10ឆ្នាំនឹងជាអាយុខែហ្នឹងហើយហ្នឹងកំណត់អាយុទៅតាមសម័យនោះនោះអញ្ចឹងណាញាតិញោមផងដូចជាសម័យពុទ្ធកាលហ្នឹងមនុស្សមជ្ឈមភៈ100ឆ្នាំអញ្ចឹងកំណត់យក100ឆ្នាំហ្នឹងជាការកំណត់ប៉ុន្តែមិនមែនសិតតែ100ឆ្នាំទេឧទាហរណ៍ដូចសម័យយើងអញ្ចឹងសម័យយើងមនុស្សនៅសល់ប្រហែលជាអាយុកាប់ប្រហែលជា74ឆ្នាំអញ្ចឹងប្រហែលជា74ហ្នឹងប៉ុន្តែសួរថាមនុស្សគ្រប់គ្នាអាចរស់មកដល់ចំណុច74ហ្នឹងទេມັນប្រកាសទេចឹងកាល5ចឹងកាល6កាល7គត់អីហ្នឹងទៅបាត់ហើយចឹងកាលមាន9អីមួយមួយដូចថាជួបអ្នកខ្លះហ្នឹងថ្ងៃមុនញោមបានសិកាខុតតាំងអនអ្នកនោះគាត់អាយុ94ឆ្នាំហ្នឹងហើយអាចអង្គុយអាចអីបាននៅចាំនៅអីច្បាស់របស់គាត់ធ្វើប៉ុនធ្វើទានអីហ្នឹងចឹងវាមានមួយមួយអញ្ចឹងណាញាតិញោមបងនឹងការយកតាមសម័យកាលដែលមានចុះនិងមានឡើងហើយចំណែកនៅក្នុងទេវភូមិឬក៏ព្រហ្មភូមិហ្នឹងក៏ប្រព្រឹត្តទៅនឹងដូចគ្នាដែរដូចនៅក្នុងចាតមហារិយការភូមិមានអាយុ500ឆ្នាំទឹកក៏ការយក500ឆ្នាំទឹកជាអាយុកាលរបស់ចាតមហារិយការនេវសញ្ញានីសញ្ញាយនៈព្រំអញ្ចឹងទៅមានកំណត់អាយុប្រមាណជា 84,000 មហាកាប់ក៏កាន់យកតាមចំនួនហ្នឹងអញ្ចឹងទៅប៉ិនគ្រាន់ថាចំពោះពពួកទេវតាទាំងឡាយវាអត់មានឡើងចុះដោយមនុស្សមនុស្សយើងអាយុឡើងចុះឡើងចុះឡើងចុះហ្នឹងហើយអត់ទៀងណាប្រទេវតាគេ500 500 1000 1000ណាគេលក្ខណៈថេរអញ្ចឹងប៉ុន្តែយើងកំណត់យកពាក្យនៃកាប់ដូចគ្នានឹងអញ្ចឹងបានការកំណត់អាយុរបស់ទេវតាពួកព្រហ្មអីក៏លោកកំណត់យកពួកកាប់នឹងមកកំណត់ជាអាយុរបស់ពួកគាត់ដែរភូមិឋាននោះដែរគ្រាន់ថាវាអត់ទៀងវាអត់មានការប្រែប្រួលឡើងចុះដោយពួកមនុស្សមនុស្សយើងវាមានអាក្រក់មានល្អប្រែប្រួលតាមសម័យកាលអញ្ចឹងអាយុក៏ប្រែប្រួលទៅតាមហ្នឹងគុណធម៌ទៅកាន់តែធ្លាក់ចុះអាយុកាន់តែខ្លីគុណធម៌កាន់តែចម្រើនអាយុកាន់តែវែងអញ្ចឹងទៅវាតកតងមនុស្សមានសិលពុសសិលនេះនាំឲ្យអាយុនឹងវែង
ើយនាំឲ្យឈឺតិចព្រោះមនុស្សអាយុមួយអសង្ខ័យគឺផ្ដាមចេញពីមនុស្សមានសិលអញ្ចឹងទៅអញ្ចឹងមនុស្សដែលកើតសម័យនោះសិតតែអ្នកមានបន់អសូវឈឺរោគផ្សេងផ្សេងអត់មានតែមកមានតែឈឺបន្តបងអុចរៈបស្សវៈអីទៅប៉ុណ្ណឹងបើនឹងហៅថាហាក់គេហៅឲ្យឈ្មោះថាអាយុកម្មហ្នឹងហើយអាយុកម្មដល់អន្តរកម្មគឺជាការរាប់ហ្នឹងហើយរាប់យ៉ាងម៉េចញាតិញោមរាប់វិធីរាប់ហ្នឹងគឺរាប់សម័យដើមកាប់មនុស្សដែលមានអាយុមួយសង្ខៃជាអាយុកាប់ចឹងទៅតមកអាយុហ្នឹងក៏ថយចុះទៅតាមលំដាប់មកមកដល់10ឆ្នាំជាអាយុកាប់កាលបើអាយុរបស់មនុស្សថយចុះដល់10ឆ្នាំហ្នឹងក៏កើតឡើងទៅវិញរហូតដល់មួយសង្ខៃដោយដើមវិញការរាប់ចុះពី10ឆ្នាំហើយទៅដល់ពីមួយសង្ខៃទៅដល់10ឆ្នាំហើយពី10ឆ្នាំឡើងទៅមួយអសង្ខ័យជាគូនឹងឡើងហើយនឹងចុះឡើងហើយនឹងចុះមកគូមកគូហ្នឹងគេឲ្យឈ្មោះថាជាមួយអន្តរកម្មណា10ឆ្នាំរាប់ពី10ឆ្នាំឡើងទៅមួយអសង្ខ័យដំបូងមួយអសង្ខ័យចុះ10ឆ្នាំចេញពី10ឆ្នាំដល់មួយអសង្ខ័យអញ្ចឹងមកគូហៅថាមកគូឡើងម្ដងចុះម្ដងឡើងម្ដងចុះម្ដងអញ្ចឹងមកគូនឹងឯងឲ្យឈ្មោះថាមួយអន្តរកម្មនឹងអន្តរកម្មគឺរាប់របៀបនេះហើយចំណាយទី3ហ្នឹងអសង្ខ័យកម្មហ្នឹងគឺរាប់64អន្តរកម្មញាតិញោម64អន្តរកម្មគឺមានន័យថាម៉េចទៅគឺការរាប់ចំនួនអសង្ខ័យកម្មហ្នឹងមានចំនួនរាប់ជាយ៉ាងនេះគឺរាប់យ៉ាងណាគឺរាប់ដូចខាងដើមដែលយើងរាប់ហើយចំនួនអន្តរកម្មហ្នឹងចំនួន64អន្តរកម្មរាប់ជាមួយអសង្ខ័យអន្តរកម្មមិញហ្នឹងជាគូមិញហ្នឹងណារាប់ឲ្យបាន64អន្តរកម្មបានស្មើនឹងមួយអសង្ខ័យកម្ម64ដងញាតិញោមណាច្រើនណាប៉ុន្តែមានគេចេអាចារ្យខ្លះណាគេចេនឹងប្រែថាខ្លះអាចារ្យខ្លះនឹងថា20អន្តរកម្មជាមួយអសង្ខ័យហើយមានអាចារ្យផ្សេងទៀតនឹងក៏ពោលដល់80អន្តរកម្មចឹងទៅហើយខាងហោរាសាស្ត្រសម័យបុរាណពោលថា14អន្តរកម្មជាមួយអសង្ខ័យអានឹងបែបហោរាសាស្ត្រប៉ុន្តែភាពពិតនោះគឺมันមានការរាប់អញ្ចឹងទេបងមានរាប់អញ្ចឹងទេសភៅនេះដូចជាសេដាក់ដាក់អសខ្លះញញុំព្រិនមកដាក់អសអឺ
2.3.3 នឹងហៅថា1ហៅថាអសង្ខ័យហើយអសង្ខ័យពាក្យនៅក្នុងអសង្ខ័យអសង្ខ័យយើងហៅថាអសង្ខ័យហ្នឹងវាមានឈ្មោះដល់តែ4ណោះនឹងអសង្ខ័យកាប់អសង្ខ័យកាប់ហ្នឹងមានដល់តែ4ហើយនឹងមានពាក្យមួយទៀតដែលយើងហៅថាមហាកាប់ក្នុងសៀវភៅនេះសេដាច់ដាច់ដល់តាណានេះដូចជាមហាកាប់ចៃតើណាទៀតដាច់អសពិនពាក្យមហាកាប់ហ្នឹងគឺជាការកំណត់យកចំនួនអសង្ខ័យហ្នឹងចំនួន4ដងអសង្ខ័យដែលយើងនិយាយខាងលើមិញចំនួន4ដងហ្នឹង4អសង្ខ័យកាប់ហ្នឹងនេះ4អសង្ខ័យកន្លែងលេខ3ហ្នឹង4ដងទៅឲ្យឈ្មោះថា1មហាកាប់ចឹងពាក្យកាប់ហ្នឹងយើងនឹងលើច្រើនទៀតវានិយមន័យកាប់ហ្នឹងសំដែងទៅលើការវិនិច្ឆ័យផែនដីសំដែងលើការត្រាស់ដឹងសំដែងទៅលើអាយុចឹងបើនិយាយពាក្យកាប់ទៅទេជាការកំណត់កាលដ៏យូរអង្វែងណាកាលដ៏យូរអង្វែងនៃពេលវេលាណាមួយហ្នឹងហើយជាការកំណត់លើផែនដីជាការកំណត់ទៅលើអាយុហើយអញ្ចឹងទៅអាចប្រើបានក្នុងនិយមន័យពាក្យដែលយើងបញ្ចូលមកដែលយើងដាក់ពាក្យកាប់មួយម៉ាត់ហ្នឹងវានិយាយបានច្រើនរឿងប៉ុន្តែនិយាយនិយមន័យកាប់ទៅទេគឺជាពេលវេលាដ៏យូរអង្វែងហ្នឹងកាប់ពាក្យកាប់មួយម៉ាត់ហ្នឹងណាប៉ុន្តែយើងដាក់បញ្ចូលមកអសង្ខ័យកាប់មហាកាប់អន្តរកាប់សញ្ញាកាប់អសញ្ញាកាប់អីហ្នឹងគឺវាមានការប្រើផ្សេងផ្សេងគ្នាទៅតាមនិយមន័យពាក្យអញ្ចឹងទៅហើយនឹងជាពាក្យរបស់ហៅថាមហាកម្មចំណែកបន្តទៅនឹងក្នុងសិភៅញាតិញោមអាចមើលបានដែលលោកចែកនៅក្នុងកម្មនោះនៅក្នុងអសង្ខ័យកម្មនឹងលោកចែកជា4សង្វតដាក់នៅណាទេអាត្មាសេលើអាត្មាសេឡើងវិញតិចណាញោមពុទ្ធសេលោកមុនអាត្មាយកមកទៅសេសភៅទៅសេខុសគ្នាអាត្មាបានផ្ទៀងផ្ទាត់សភៅនឹងឡើងវិញអសង្ខ័យកម្មអសង្ខ័យកម្ម4យ៉ាងមួយហ្នឹងយើងឲ្យឈ្មោះថាសង្វតៈអាហ្នឹងមានបែងចែកចេញពីក្នុងកលែងកម្ម4យ៉ាងហ្នឹងទៀតតែឥឡូវហ្នឹងអាត្មានិយាយទៅតាមដាប់សភៅនេះសិនទៅសង្វតៈអសង្ខ័យកម្ម
នឹង1ហើយទី2សង្វតថានឹង1ទៀតដល់ទី3គឺវិវត្តដាក់សង្ខ័យហើយនឹងវិវត្តដថាយីទី4នឹងវិវត្តថាយីអសង្ខ័យសេរឹងយឺតបន្តិចញោមដោយសារដាក់ MP3 ដាក់ទូរស័ព្ទនៅលើក្បែរ keyboard ពិបាកវាយវិវត្តសង្ខ័យហ្នឹងហើយអញ្ចឹងសរុបទៅមាន4ហ្នឹងពីពាក្យទាំង4ហ្នឹងសិនទៅហើយយើងដាក់ពាក្យសង្ខ័យកាប់ប្រសង្ខ័យកាប់ទៅក្រោយមកណាខ្ញុំហ្នឹងហើយនឹងមានឈ្មោះ4ហ្នឹងឯងចំណែកពាក្យថាសង្វតសង្ខ័យកាប់ហ្នឹងគឺជាខណៈពេលដែលចក្រវាលហ្នឹងមានចំនួនសែនកោដ្ឋចក្រវាលហ្នឹងកំពុងត្រូវវិនិច្ឆ័យហ្នឹងកំពុងដែលត្រូវសក្តិវិនិច្ឆ័យកើតឡើងការវិនិច្ឆ័យនៃកាប់ហ្នឹងកើតឡើងឲ្យឈ្មោះថាជាសង្វតសង្ខ័យកាប់ហ្នឹងគឺក្នុងពេលហ្នឹងគឺកាប់ហ្នឹងកំពុងតែវិនិច្ឆ័យគិតពីពេលដែលកាប់វិនិច្ឆ័យទទួលគ្នានឹងការអស់រលិញវិនិច្ឆ័យរហូតដល់អស់មកញ៉ាំបើថាឆេះរហូតដល់អស់ចឹងទៅវិនិច្ឆ័យហ្នឹងរហូតដល់អស់រលិញតែម្ដងហ្នឹងជាសង្វតៈហ្នឹងដល់ទី2សង្វតដថាពាក្យជាន់គ្នាបលៃមួយទៀតសង្វតដថាហ្នឹងហើយសង្វតដថាយីអសង្ខ័យកម្មអញ្ចឹងវាខុសគ្នាក្នុងពាក្យ2ហ្នឹងត្រូវមានពាក្យសង្វតដថាសេកន្លែងនេះតិចញោមបើអាត្មាមើលទៅសភៅហ្នឹងដូចជាទៅសេខុសបលៃដថាតាមដជើងខសាអាចេះវិញដឹងណាខុសណាត្រូវអាត្មាមិនដឹងតែខនថាឃើញសភៅដូចច្រើនគេអត់សេអញ្ចឹងយកតាមភាកច្រើនអាត្មាមិនច្បាស់បលៃដែរណាពីព្រោះយើងវាពិបាករងឯងហ្នឹងភាកច្រើនអ្នកប្រាជ្ញស្រុកខ្មែរហ្នឹងបរិព្រៀងសភៅមួយចំនួនភាកច្រើនបកប្រែតែពីបោះគេមកដូចបោះគ្រូទូចស្វាន់មនីក៏បកបោះគ្រូអ៊ំជាក៏បកហើយភាកច្រើនយើងចេះមកពីគេដែរហើយយើងបកមកពេលខ្លះវា
បាក់ដឹងខុសត្រូវដែរហើយបើអ្នករៀនភូមាអញ្ចឹងទៅក៏បកពីភូមាមកប៉ុន្តែពេលខ្លះយើងព្យាយាមតបកយើងអត់ព្យាយាមបំលែងឲ្យទៅជារបស់ខ្លួនណាព្រោះអាត្មាក៏ធ្លាប់បកមែនដែរពីភាសាថៃក៏មកគឺគិតថាឈប់បកទៅបកនឹងដូចចំឡងរបស់គេយកមកដាក់វាអត់មានកំណត់ជារបស់ខ្លួនប៉ុន្តែអាត្មាបកហ្នឹងក៏មិនបករបស់គេសត្វដែរអាត្មាបំលែងជារបស់ខ្លួនបានប្រហែលជា 30% ក្រៅពីហ្នឹងរបស់គេ 70% បកសត្វពេលខ្លះយើងធ្វើម៉េចឲ្យស្រួលសម្រាប់អ្នកមើលដែរណាហើយជាងការយើងបកពីសភៅគេអញ្ចឹងឧទាហរណ៍ថាបកពីភូមិគេសេម៉េចយើងបកទៅតាមគេទាំងអស់មកគេរបៀបបង្រៀនសក់គេហើយយើងមកបង្រៀនសក់យើងវាខុសគ្នាហើយយ៉ាងទៀតយើងជាគ្រូបង្រៀនវាយើងបកសម្រាប់បង្រៀនខ្លួនឯងយើងបំលែងជារបស់ខ្លួនយកមកបរៀនមកវាស្រួលជាងព្រោះយើងចេះអាចមើលភាសាយល់ហើយអញ្ចឹងវាងាយហើយបកតាមគេសត្វពេលខ្លះពិបាកដែរហើយពាក្យបកខ្លះមួយចំនួនវាពិបាកញញុំបាក់បកទៅតាមយករបស់គេហ្មងវាពិបាកវាអត់ត្រូវនឹងពាក្យរបស់នៃខ្មែរយើងហ្នឹងហើយអញ្ចឹងត្រាំតែយើងមើលតាមគេកុំប្រអាប់របស់គេតែអាគាត់ទៅនិយាយទៅលោកអ្នកប្រាជ្ញក្រោយក្រោយទៅរៀននៅក្រៅប្រទេសចេះដឹងរបស់គេមកយើងបំលែងជារបស់ខ្លួនមកងាយស្រួលក្នុងភាសាជាតិហើយយើងហើយជារបស់ខ្លួនទៅស្រួលរៀនអញ្ចឹងបន្តទៅទៀតទៅនិយាយពីនឹងតើតោងនឹងសង្វត្តដដ្ឋាយីកម្មហ្នឹងឬក៏អសង្ខ័យកម្មហ្នឹងគឺគិតតាំងពីពេលដែលកម្មវិនិច្ឆ័យទទួលគ្នានឹងកម្មដែលកើតឡើងទៀតគិតពីភាពអស់រលីងហ្មងណាហើយទទួលគ្នានឹងចាប់ផ្ដើមចាប់ហ្នឹងចាប់ផ្ដើមកើតសារថ្មីនឹងជាពេលវេលាមួយទៀតជាឈ្មោះនៃកម្មដែរហៅថាសង្វត្តដដ្ឋាយីអសង្ខ័យកម្មណាចំណែកទី3ហ្នឹងវិវត្តដាក់វិវត្តដាក់ហ្នឹងគឺគិតតាំងពីពេលដែលកាប់កាដើមទទួលគ្នានឹងព្រះអាទិត្យព្រះច័ន្ទហ្នឹងកើតឡើងហ្នឹងហើយពេលដែលកាប់ហ្នឹងវាកើតឡើងទទួលគ្នានឹងពេលវេលាដែលព្រះអាទិត្យព្រះច័ន្ទហ្នឹងកើតអញ្ចឹងវាមានពេលដំបូងឡើយយើងផែនអីចាប់ដើមកកើតព្រះអាទិត្យព្រះច័ន្ទអត់ទាន់មានទេព្រោះមនុស្សកាលនោះនៅមានពលឺកើតមកពីព្រំចាប់ដើមក៏កើតអញ្ចឹងទទួលគ្នាមានប្រច័ន្ទមានអីព្រះតិតអីក៏រះឡើងមានជាធម្មតាអញ្ចឹងជាឈ្មោះនៃហៅថាវិវត្តដាក់សង្ខ័យដល់ទី4ហ្នឹងវិវត្តដដ្ឋាយីកាប់ហ្នឹងគឺគិតតាំងពីពេលដែលព្រះតិតប្រច័ន្ទនឹងកើតមានទទួលគ្នានឹងកាប់វិនិច្ឆ័យទៅវិញម្ដងទៀតអញ្ចឹងវិវត្តទៅវិវត្តទៅតាំងពីមានភាពបរិបូររហូតទៅដល់ការវិនិច្ឆ័យវិញទីងនឹងទី1ទី1សង្វត្តៈហ្នឹងមានន័យថាគិតពីពេលវិនិច្ឆ័យទៅទទួលនឹងអស់លែងតែដល់ទី4នេះពេលអាទិត្យព្រះច័ន្ទមានហ្នឹងរាប់តាំងពីមានបរិបូររហូតដល់អស់ទៅវិញអត់គិតពីពេលវិនិច្ឆ័យណាគិតពីមានរហូតដល់វិនិច្ឆ័យទៅវិញអញ្ចឹងវាយូរជាងនឹងឲ្យឈ្មោះថាវិវត្តៈវិវត្តដដ្ឋាយីសង្ខ័យកាប់នឹងហើយ
ញាតិញោមមានអីឆ្ងល់ពីរឿងកាប់អីហ្នឹងមានតែតនិយាយតែតិចទៀតយើងសល់ពេល3នាទីហ្នឹងហើយព្រោះតើតើនឹងកម្មហ្នឹងបន្តទៅនិយាយពីតាមវិញពីកម្មកម្មហ្នឹងមានចែកជា2ដែលខ្លីទៀតហៅថាសញ្ញកម្មនិងអសញ្ញកម្មសញ្ញកម្មគឺបានដល់កម្មដែលគ្មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយនឹងគ្មានព្រះបច្ចេកពុទ្ធនឹងគ្មានស្ដេចចក្រនឹងកើតឡើងណាសញ្ញកម្មពាក្យសញ្ញកម្មហ្នឹងគឺគ្មានទាំងព្រះពុទ្ធគ្មានទាំងព្រះបច្ចេកពុទ្ធហើយនឹងគ្មានស្ដេចចក្រពុទ្ធកើតឡើងទៀតហ្នឹងហើយបុគ្គលទាំង3ហ្នឹងរួមមកឲ្យឈ្មោះថាជាសញ្ញកម្មអសញ្ញកម្មហ្នឹងគឺកម្មមិនតទេហ្នឹងហើយសញ្ញកម្មគឺតទេអសញ្ញកម្មគឺកាប់ពេលមិនតទេគឺមានការត្រាស់ដឹងពីព្រះសម្មាសម្ពុទ្ធចំណែកសញ្ញកម្មហ្នឹងលោកចែកទៅទៀតមាន4យ៉ាងទី1ឲ្យឈ្មោះថាសញ្ញមហាកម្មកាប់តែគ្មានព្រះពុទ្ធកើតឡើងកាប់ដែលគ្មានព្រះសម្មាសម្ពុទ្ធកើតឡើងគ្មានព្រះពុទ្ធកើតឡើងគឺនឹងឲ្យឈ្មោះថាជាសញ្ញមហាកម្មឬក៏សញ្ញកម្មក៏បាននៅក្នុងសុភើលោកសេសញ្ញមហាកម្មអញ្ចឹងជាកាប់ដែលគ្មានព្រះសម្មាសម្ពុទ្ធត្រង់កើតឡើងតទៅសោះនឹងឲ្យឈ្មោះថាជាសញ្ញកម្មទី1ដែលឈ្មោះថាសញ្ញមហាកម្មដល់ទី2សញ្ញអសង្ខ័យកម្មគឺបានដល់កម្មមាន3ដែលបាននិយាយក្នុងផ្នែក4នៃអសង្ខ័យកម្មហ្នឹងគឺឲ្យឈ្មោះថាសង្វត្តអសង្ខ័យកម្មសង្វត្តថាយីហើយនឹងវិវត្តថាយីអសង្ខ័យកម្មអានឹងមានឈ្មោះមួយទៅហើយកន្លែងចំណុចទាំង3ហ្នឹងស្មាបានបញ្យលលើមើលនៅក្នុងនេះញាតិញោមយើងដកមួយចេញយើងដកកម្មមួយណាសង្វត្តៈសង្វត្តថាយីហើយនឹងសង្វត្តថាយីយើងដកវិវត្តថា
យីអញ្ចឹងហ៎សង្វត់សង្វត់ដាក់អសង្ខ័យអាត្មាច្រឡំអាយីយីចុងក្រោយហ្នឹងពេលខ្លះសេះច្រឡំសង្វត់ដាក់អសង្ខ័យសង្វត់ដាក់ថាយីអសង្ខ័យវិវត្តដាក់អសង្ខ័យវិវត្តដាក់ទេខ្ញុំអត់មានដាក់ថាយីច្រឡំអញ្ចឹងអត់អត់ទី4ណាត្រឹមទី3នេះជាត្រឹមទី3នេះអញ្ចឹងមាន3ហ្នឹងឲ្យឈ្មោះថាជាសញ្ញៈអសង្ខ័យកម្មដែលជាកម្មដែលជាសញ្ញៈប៉ុន្តែសញ្ញៈអសង្ខ័យសញ្ញៈអសង្ខ័យទាំង3នេះណាញាតិញោមសញ្ញៈអសង្ខ័យតែសញ្ញៈអសង្ខ័យទាំង3ក្នុងបណ្ដា4ក្នុងអសង្ខ័យកម្មនឹងបាន3ឲ្យឈ្មោះថាជាសញ្ញៈអសង្ខ័យកម្មចំណែកទី3ហ្នឹងសញ្ញៈអន្តរកម្មបានដល់កម្មដែលគ្មានពពុទ្ធកើតឡើងតែម្ដងគ្មានការកើតឡើងមានការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធនៅក្នុងអន្តរកម្មដែលយើងសិក្សាពីអន្តរកម្មមិនមិននោះនេះអន្តរកម្មនេះតែរាប់ថយចុះឡើងពី10ពី1សង្ខ័យដល់10ពី10 1សង្ខ័យពី1សង្ខ័យដល់10រាប់គ្នាជាបានជាគូមួយគូណាដល់ឡើងចុះហ្នឹង10មួយគូហើយនឹងអសង្ខ័យហ្នឹងមួយគូរាប់ចុះឡើងហ្នឹងអញ្ចឹងក្នុងចន្លោះហ្នឹងគឺมันមានការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធចំណែកសញ្ញៈអាយុកាប់ហ្នឹងគឺសំដៅទៅលើចន្លោះរបស់អាយុរបស់មនុស្សជាង100,000ឆ្នាំឬក៏តិចជាង100ឆ្នាំហ្នឹងហើយចន្លោះអាយុជាង100,000ឆ្នាំឬក៏តិចជាង100ឆ្នាំនឹងចន្លោះហ្នឹងដែលពពុទ្ធត្រាស់ដឹងក្រោមចន្លោះពី100,000ឆ្នាំទទួលគ្នានឹង100ឆ្នាំប៉ុណ្ណឹងឯងមិនត្រាស់ដឹងលើសពុបអាយុ1សង្ខេប100,000ឆ្នាំទេមិនលើសនឹងទេនឹងចន្លោះនឹងហៅថាជាសញ្ញាអាយុកាប់កាប់ទៅទេក្នុងចន្លោះអាយុមនុស្សប៉ុណ្ណឹងនឹងចែកនៅក្នុងសញ្ញាកាប់ហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងឯងញាតិញោមយើងដល់ម៉ោងល្មមហើយហើយសភើនឹងរៀងដាច់ដាច់បន្តិចញាតិញោមណាហើយរៀងបបាក់យល់កន្លែងខ្លះញាតិញោមអានទៅរៀងទៅសេតែមិនអីទេដូចអាត្មាថាអញ្ចឹងគឺពេលខ្លះដល់ញាតិញោមព្យាយាមមើលបន្តិចពាក្យខ្លះវាសម្រាប់អ្នកចេះបល័យបកូរអីដែរដើម្បីអាត្មាឆ្លប់រៀនបល័យខ្លះហើយនឹងកន្លែងខ្លះនឹងមើលខ្លះក៏ពិបាកយល់ដែរអញ្ចឹងពេលខ្លះជំរុញឲ្យញាតិញោមអានសភើក៏មិនចង់អាននឹងវាទិសាការទៅសេមកនឹងវារៀងពិបាកអានមួយចំនួនសម្រាប់ផ្លូវខ្លះសម្រាប់អ្នកចេះហើយសម្រាប់អ្នកអត់ចេះហ្នឹងវាពិបាកមើលអញ្ចឹងសំគាល់ដល់នៅពេលវេលាចង់ក្រោយសូមប្រគេននិងជូនបុណ្យសូមអនុមោទនាថ្វាយបង្គំលានិងចម្រើនពរលាអរគុណលោកម្ចាស់គ្រូនមស្ការលាទានគ្រូ